គួយប្រវត្តិសាស្ត្រត្រូវនៅថ្ងៃអាទិត្យទី8ខែតុលាឆ្នាំ2017អញ្ចឹងថ្ងៃនេះជាថ្ងៃមួយបកបដោយអ្នកខត្តរិទ្ធសមហាអស្ចារ្យនៅទីវត្តជោគនារាមបានប្រពៃធ្វើកម្មវិធីបុណ្យកឋិនទានសាមគ្គី1ដើម្បីប្រមូលញាតិញោមពុទ្ធបរិស័ទនៅចំណុចជើងវត្តជោគនារាមក៏ដូចជាជើងវត្តសាមគ្គីធម្មការាមក៏ដូចជាញោមពុទ្ធបរិស័ទគ្រប់ទិសទីទាំងអស់ដែរដើម្បីបង្កើតជាបុណ្យកឋិនទានសាមគ្គី1ដើម្បីយកទៅវេថ្វាយព្រះវិខោសង្ឃដែលគង់ញ៉ាំប្រវសានៅនីវត្តយុទ្ធនារាមយើងអស់រយៈកាលចំពោះ3ខែរហូតដល់មួយថ្ងៃនេះយើងទាំងអស់គ្នាជាម្ចាស់ដើមទានប្រធានដើមពុទ្ធកថាទាំងអស់ក៏បានគោរពធ្វើឡើងតាំងពីម្សិលមិញរហូតចូលមកដល់ថ្ងៃនេះចឹងកម្មវិធីដែលយាតយោផ្ដើមធ្វើពុទ្ធកថាទៀតមានឈ្មោះដូចតទៅយោមតែកាន់ត្រៃធំទាយុកៅព្រីតាភរិយាព្រៀបម៉ាឡៃទាយុអុករុមចិត្តភរិយាថៅថារមទាយុនៅវណ្ណាភរិយាឥតមាតាទាយុមៀចហ៊ុនសាវឿនភរិយាឥតសារាណាកញ្ញាតារស្មីលោកតាវិន័យអ្នកស្រីតាធីណូចំណែកខាងត្រៃស្ដាប់ទាយុសយុទ្ធាភរិយាគុណាទាយុសសុភុនភរិយាគ្រីស្ទីណាទាយិកាសវិរិយាស្វាមីឡាញហាក់ទាយិកាសសុវត្តនាស្វាមីជារ៉ូបឺតត្រៃស្វីពុទ្ធបរិស័ទចំណុះជើងវត្តយុទ្ធនារាមទាំងមូលណាបានប្រពៃធ្វើបុណ្យកឋិនទាននេះឡើងដូច្នេះហើយកម្មវិធីដែលមានទៅទីពេលព្រឹកនេះទី1ចាប់ផ្ដើមពិធីរាប់បាតកិច្ចទី2នមស្ការព្រះរតនត្រ័យកិច្ចទី3សមាទាននិច្ចសិលកិច្ចទី4វេចំហាន់ប្រគេនចំពោះព្រះសង្ឃកិច្ចទី5ពិធីបង្សកូលកិច្ចទី6ព្រះធម្មវិសេសទេសនាគ្រី2កិច្ចទី7ឧទ្ទិសកុសលផលបុណ្យជូនចំពោះលោកអ្នកមានគុណដែលស្លាប់បាត់បង់ជីវិតទៅកិច្ចទី8ពិសាភោជនាហាររួមគ្នាកិច្ចទី9ជួបជុំគ្នានៅកន្លែងពុះសពកខាងក្រោយដើម្បីរៀបចំហែកិច្ចទី10វេអង្គកថាទានប្រគេនចំពោះព្រះសង្ឃកិច្ចទី11ប្រកាសបច្ច័យកថាទានកិច្ចទី12ប្រសិទ្ធិពរជ័យជូនពរដល់ញាតិញោមជាម្ចាស់ដើមទានប្រធានពុទ្ធទាំងអស់កិច្ចទី13កាលគ្រងកថាឧទ្ទិសកុសលផលពុទ្ធបញ្ចប់នៅកម្មវិធីពុទ្ធកថាទានរបស់ផលយើងចឹងដូច្នេះហើយនៅក្នុងពេលនេះមានកិច្ចរហូតដល់14កិច្ចប៉ុណ្ណាដែលយើងត្រូវគោរពធ្វើទៅប៉ុន្តែកិច្ចដំបូងគឺយើងចាប់ដើមពិធីរាប់បាតមុននឹងចាប់ដើមពិធីរាប់បាតទាំងអស់នេះក៏សូមគូសួងដល់គុណរតនត្រ័យទាំង3មានគុណពុទ្ធគុណធម៌គុណសង្ឃព្រមទាំងទេវតាក៏អរគុណជួយជាអរុរតនតាម្ចាស់ទាំងម្ចាស់ដី
ភូមិករនេះប្រហែលមធ្យោទីជាសត្វសាស័យថែរកាលើសត្វពិភពលោកទាំងមូលក៏ដូចជាទេវតាដែលថែរកានៅទីក្រុងញូវយ៉កទាំងអស់ហើយលោកទាំងផ្សេងទៅទីទៅក្បត់អីមានយោភូមិករសាធិទាំងអស់គ្នាជាម្ចាស់ដើមជាប្រធានដើមប៉ុនជាវិស័យបំផុតគឺភូមិករសាធិជើងវត្តយុទ្ធនារាមក៏ដូចជាភូមិករសាធិជើងវត្តសាមគ្គីក្នុងការាមបានគោរពធ្វើពុនកថាទានក្នុងក្រុមនេះជាងដូចនេះហើយសូមវត្ថុសាសិទ្ធិទាំងអស់នោះអរគុណរាជាជុំមកទីកន្លែងនេះដើម្បីជួយឲ្យពួកជ័យសេរីមានទុលផលសុខភាពគ្រប់ប្រការកើតមានដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាឲ្យបានទទួលនូវពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈបុរៈនិងព្រះវិណៈសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺប្រណិភានញាតិញោមទាំងអស់គ្នាជាម្ចាស់ដើមទេវធានដើមបុណ្យមានសេចក្តីបុណ្យផងបំណងប្រាថ្នានូវសម្បត្តិណាពួកណាសូមឲ្យបានសម្រេចរុងរឿងតាមចិត្តគ្រប់គ្រប់គ្នាបំបីអត្តានឡើយសូមអនុមោទនាចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបន្តកថាទានមិនងាយនឹងបានធ្វើយើងទាំងអស់គ្នាញាតិញោមពុទ្ធបរិស័ទបានធ្វើបន្តកថាមួយមួយតែតែមានអារម្មណ៍នៅក្នុងចិត្តថាអស្ចារ្យណាស់គឺបានផល្លានេះសំច្រើនហើយតាមពិតទៅបុណ្យកឋិនទាននេះគឺជាបុណ្យមួយដែលព្រះសម្មាសម្ពុទ្ធព្រមគ្រូនិយាយទ្រង់អនុញ្ញាតឲ្យប្រសង់ហើយនឹងពុទ្ធបរិស័ទប្រារព្ធធ្វើខ្ញុំណាអញ្ចឹងអ្នកដែលធ្វើបុណ្យកឋិននឹងបានព្រះសង្ឃក៏ធ្វើបានទេវតាក៏ធ្វើបានមនុស្សក៏ធ្វើបានចំណាស់ក៏តែព្រះសង្ឃធ្វើបានព្រះសង្ឃមិនអាចធ្វើនៅក្នុងវត្តដែលខ្លួនឯងចាំព្រះវស្សាទេគឺព្រះសង្ឃអាចធ្វើបានដោយព្រះអង្គឯងនិងប្រាជ្ញាយុញពុទ្ធវរស័ក្តិផ្សេងផ្សេងដើម្បីនឹងឯងទៅធ្វើបុណ្យនៅវត្តអតីតចឹងហើយកម្មវិធីបុណ្យកឋិនទានរបស់យើងថ្ងៃនេះជាថ្ងៃសូត្រមន្តហើយមានកម្មវិធីព្រះធម៌ទេសនាជាកម្មវិធីពិសេសគឺថាព្រះពុទ្ធសាសនារស់ទៅបានមានខ្លឹមសារទៅបានញាតិញោមប្រតិបត្តិទៅបានសុខបានចម្រើនបានសម្រេចនូវផលប្រយោជន៍ដូចតែសេចក្តីប្រាថ្នារបស់យើងបានដោយសារពន្លឺនៃព្រះធម៌ទេសនានឹងឯងក៏អញ្ចឹងហើយយើងទាំងអស់គ្នាធ្វើបុណ្យពេលណាក៏ដោយគឺថាមិនចង់ចោលនៅព្រះធម៌ទេសនានឹងទេអញ្ចឹងសូមចម្រើនពរថាថ្ងៃនេះនិមន្តធម្មកថាមួយព្រះអង្គសម្ដែងព្រះធម៌ទេសនាហៅថាព្រះធម៌ទេសនាក្រែ1យល់មកហើយស្អែកមានព្រះធម៌ទេសនាក្រែ2បាទសូមយល់ណាបាទអាត្មាជាអ្នករៀបចំប៉ុន្តែម្ចាស់ដើមទៀនប្រធានដើមបនពេញចិត្តពេញចិត្តយ៉ាងណាសូមប្រាប់ខ្ញុំមកបាទចឹងសូមក្រែទីនៅជួររដ្ឋនីព្រះអង្គគុណម្ចាស់ព្រះពុទ្ធឿនសំដែងព្រះធម៌ទេសនាក្រែ1អនុមោទនីចាំប្រានត្រង់សំតែងធម៌
យាយយើអង្វែងឆ្នាំសំរាញ់បញ្ញាកម្មដល់សំសិនទាំងភពត្រីចូលបដរៀបត្រីយុគលុកនេះក៏នៅតែបន្ត
បញ្ចប់ទៅឡើយរហូតដល់ថ្ងៃស្អែកដល់ម៉ោង2ម៉ោង3ទើបបុណ្យរបស់ផងយើងបានបញ្ចប់ក៏ប៉ុន្តែនៅក្នុងពេលនេះញាតិញោមពុទ្ធបរិស័ទទាំងអស់ក៏បានខំនាំគ្នាបំពេញនៅពុញ្ញកម្មផ្សេងៗតាំងពីធ្វើកិច្ចនមស្ការព្រះរតនត្រ័យសមាទានសិលនិមន្តព្រះសង្ឃបម្រើព្រះរតនត្រ័យរបស់ព្រះទីគុណចៅអធិការព្រះអង្គពលាពុយកណ្ដាលក៏បានអរាធនានិមន្តអង្គព្រះករណាមភាពឲ្យជាអ្នកសំដែងទៅព្រះសទ្ធមវិស័យទេសនាជាធម្មទានសម្រាប់ផ្សព្វផ្សាយចៃជួញាតិញោមពុទ្ធបរិស័ទឲ្យបានដឹងនៅក្នុងពេលនេះដោយព្រះអង្គមានពុទ្ធិកាថាធម្មទាននេះជាទានឆ្នះអតិនគរចាំកាលណាបើយើងធ្វើអ្វីណានេះមួយយើងអត់មានធម្មទាននោះទេយើងមិនបានដឹងខុសមិនបានដឹងត្រូវហើយក៏មិនដឹងអំពីអត្ថន័យនៃបុណ្យនេះមួយឡើយចឹងដើម្បីឲ្យយើងបានដឹងនៅអត្ថន័យនៃការដែលយើងខំបំពេញនៅក្នុងពេលនេះតើតើមានព្រះសទ្ធមវិស័យទេសនាទើបយើងអាចបានដឹងប៉ុណ្ណាយើងបានដឹងទៅអាចគិតអាចពិចារណាធ្វើទៅអាចបានបុណ្យបានកុសលទៅតាមនឹងប៉ុណ្ណាតែបើសិនឲ្យយើងមិនដឹងទេយើងក៏មិនមានអារម្មណ៍មួយគិតឬក៏បដោតនៅក្នុងចេតនារបស់ផងយើងចំពោះការដែលបានធ្វើនេះទេប៉ុណ្ណាតែបើយើងបានដឹងមានន័យថាចិត្តយើងនឹងក៏បដោតជាប់នៅក្នុងចិត្តរបស់ផងយើងធ្វើអីក៏នឹកឃើញចំពោះការធ្វើត្រូវធ្វើកិច្ចនេះមួយមួយក៏យើងអាចដឹងប៉ុណ្ណាដល់ទៅដល់ហើយថាចិត្តរបស់យើងទៅក្នុងចិត្តធ្វើបានល្អតែបើថាយើងមិនដឹងទេចិត្តរបស់យើងក៏មិនបានទុកកប់នៅក្នុងចិត្តដែរប៉ុណ្ណាចឹងដូច្នេះហើយកម្មវិធីបុណ្យនៅក្នុងពេលនេះខ្ញុំតារណាសាធិបមិនលើកអ្វីមកសម្ដែងក្រៅពីកម្មវិធីបុណ្យដែលយើងបានធ្វើនៅក្នុងពេលនេះទេប៉ុណ្ណាចឹងយើងធ្វើនៅក្នុងពេលនេះហៅថាបុណ្យកឋិនទានប៉ុណ្ណាបើហើយបុណ្យកឋិនទាននេះញាតិយោពុទ្ធបរិស័ទយើងទាំងអស់គ្នាជាអ្នកកាន់ពុទ្ធសាសនាតែតែធ្វើជារៀងរាល់ឆ្នាំប៉ុណ្ណារៀងរាល់ឆ្នាំអញ្ចឹងការធ្វើនេះមិនដឹងជាញាតិយោពុទ្ធបរិស័ទយើងបានចងចាំឬក៏បានដឹងនៅអត្ថន័យនៃការធ្វើយ៉ាងណាមួយយ៉ាងណាពីរនោះក៏ពុំអាចយល់ដឹងចំពោះទឹកចិត្តរបស់ញាតិយោទេប៉ុណ្ណាព្រោះថាឲ្យតែយើងចាប់ផ្ដើមធ្វើបុណ្យកឋិនទាននៅទីណាក៏ដូចទីណាដែរប្រសងលោកតែងតែសម្ដែងធម៌ទេសនាអំពីបុណ្យកឋិនទានមិនគ្រប់បុណ្យកឋិនទាំងអស់ក៏ប៉ុន្តែមិនដឹងជាញាតិញោមបានដឹងអំពីពាក្យថាកឋិនមានន័យយ៉ាងណាទេបងណាបាទប៉ុន្តែបើតាមញាតិញោមមួយចំនួនក៏បានដឹងតែញាតិញោមមួយចំនួនពុំតបបានដឹងចេះតែហៅតតគ្នាអំពីពាក្យថាកឋិនបងណាកឋិនថានឹងបើតែញោមចាស់ក៏ដឹងពាក្យថាកឋិនតែញោមចាស់ដល់ពុំដឹងជាដឹងបានតែឬក៏អត់ពាក្យថាកឋិនញោមញោមដឹងពាក្យថាកឋិនអត់ដឹងញោមណាយើងអត់ដឹងញោមដឹងពេលនេះណាមកលើកយកពាក្យពាក្យថាកឋិនពាក្យថាកឋិនអ្នកកឋិនអ្នកជាភាសាបាលីញោមណានឹង
ែហើយបើភាសាខ្មែរយើងកថាកថាដូចយើងហៅអញ្ចឹងណាកថាកថាភាសាបាលីគេហៅថាកថាណែបាទបាទភាសាបាលីគេតាមអត់ចោលអសរទេណាកថាណែបាទហើយក៏ភាសាខ្មែរយើងគេហៅថាកថាបាទណាបាទខុសគ្នាចឹងហើយដល់យើងប្រែមកណាប្រែទៅតាមអត្ថយើងណាប្រែទៅតាមអត្ថហ្នឹងគេថាការរួមរួមឬក៏ប្រជុំទៅដោយរូបវធនិងនាមវធណាបាទអត់គេប្រែមកចឹងណាការប្រជុំរួមរួមនៅរូបវធនិងនាមវធហៅថាកថាបាទកថាម្ដងផ្លេចអស់ដល់បាទនេះថាប្រសងធម្មកថាលោកសំដែងជារៀងរាល់ឆ្នាំដូចឆ្នាំទៅអីបងគេណាចៅអនិកាក៏លោកលើកយកបញ្ហាមកសួរ3 4អង្គនោះក៏នឹងអត់មានទេក៏មួយយើងណាបាទនេះសួរណាចៅមកតបអង្គក៏អង្គអង្គបាទលោកបញ្ជាក់ដដែលដដែលឲ្យយើងទាំងអស់គ្នាបានយល់ម្ដងហើយណាបាទប៉ុន្តែពេលស្មើជាយកផ្លេចតែហើយប៉ុន្តែដល់ស្មើប្រអើប៉ុណ្ណោះហើយយកយ៉ាងបើយើងចង់ខ្លះខ្លះចង់ធម៌ទេសនាវាចឹងកាលណាបើយើងសំដែងទៅវាអាចទៅចម្រើនទៅដល់យាហើយសុខតាំងសុណាតេធម៌ណាតែមិនតាន់បានស្នាប់យើងបានស្នាប់ហើយរត់ទៅមកឡើងណាដល់អសុខតាំងសុណាតេធម៌ណាតែស្លប់ស្នាប់ហើយដល់បានស្នាប់ម្ដងទៀតអានឹងក៏ចិត្តដែរវាចម្រើនតទៅទៀតប៉ុណ្ណាយើងអាចសុខពីការស្នាប់ធម៌ហ្នឹងវាមិនអត់ប្រយោជន៍ទេមានប្រយោជន៍ទេណាក៏មានប្រយោជន៍ផងថាដឹកនាំឲ្យយើងទាំងអស់គ្នាយល់ដឹងណាយើងធ្វើអីក៏យើងគិតមកក្នុងធម៌ដែរតែបើយើងមិនបានដឹងទេយើងធ្វើអីក៏ប្រឆាំងពីធម៌ដែរប៉ុណ្ណាធម៌ធម៌ហ្នឹងនៅតែតាមខ្លួនយើងតាមចិត្តយើងរហូតក៏តែបើសិនយើងជាធម៌យើងធ្វើអីក៏នឹកឃើញដល់ធម៌យើងគិតអីក៏នឹកឃើញដល់ធម៌ណាក៏អញ្ចឹងរឿងធម៌ទានហ្នឹងបានមានអត្ថប្រយោជន៍ដ៏ពិសេសណាស់ក៏អញ្ចឹងមកបច្ចៈតទៅទៀតវាថាការប្រជុំរួមរួមនៅរូបធម៌និងនាមធម៌ប៉ុណ្ណាអញ្ចឹងអ្វីទៅរួមរួមនៅរូបធម៌ញោមរូបធម៌ស្អីគេញោមហើយនឹងនាមធម៌ស្អីគេបាទបាទតើញោមណារូបធម៌បានថាអ្វីដែលមានរូបមើលឃើញចាប់បានប៉ុណ្ណាញោមចាប់អត់ដឹងបាទប៉ុន្តែញោមគុំស្រីតើយល់អត់បានដឹងអញ្ចឹងអ្វីដែលយើងមើលឃើញចាប់បានគេហៅថារូបធម៌ចុះអីទៅដែលយើងមើលឃើញចាប់បានត្រៃជាមួយសាដកឯងបងចាប់មានត្រៃមានអាសាដកចាមានបាទបាទមានអីទៅអានេះគេហៅរូបធម៌យល់ណាណាកណាហ្នឹងជាការប្រជុំរបស់មួយគេហៅថារូបធម៌ណាហើយដល់មួយទៀតគេថារូបរួមនៅនាមធម៌ហ្នឹងហើយនាមធម៌អីគេយកនាមធម៌ឈ្មោះមានតែឈ្មោះអត់មានរូបមានតែចឹងស្អីទៅតែមានតែឈ្មោះអត់មានរូបញោមមានតែឈ្មោះអត់ទៅរូបធម៌បាទនិយាយថាមានរូបណាហ្នឹងហើយដល់នាមធម៌អ្វីដែលមានតែឈ្មោះប៉ុន្តែអត់មានរូបទេអត់មានរូបទេអត់ចាប់បានទេប៉ុន្តែចាប់បានទេអូអីគេនឹងញោមនឹងដូចឈ្មោះបងឈ្មោះអីចឹងហើយបងមិនអូដោយការសូត្រធម៌សូត្រធម៌បាទតែឈ្មោះណាណាអត់បានតែអត់មើលឃើញអាចយកសូត្រធម៌ណាមើលឃើញអត់ទេអត់ឃើញទេណាក្រោមតែនឹងហ្នឹងហើយហើយដល់ប្រសងសូត្រចម្រើនផលប្រិតយកមើលឃើញអត់ទេប្រិតវាយគុំព្រះណាហើយសូត្រញាត់ណាសូត្រញាត់ទៅសនាទៅមានផលទេសំគូយាយសានថាស្អីណាហ្នឹងទៅប្រសងពុកធ្វើកិច្ចត្រាត្រងសូត្រហ្នឹងបាទឥឡូវថាហ្នឹងសូត្រ
អត់មានឃើញរូបទេឃើញតែទៀតប៉ុណ្ណាជើងបារីថាការប្រជុំនៅធัวទាំងពីរហ្នឹងណាការប្រជុំនៅក្រុមវត្ថុនិងមានវត្ថុហៅថាកថាប៉ុណ្ណាយកចាំទុកយកណាការប្រជុំរូបរួមនៅក្រុមវត្ថុនិងមានវត្ថុហៅថាកថាជើងរូបរួមក្រុមវត្ថុយកដល់ហើយទេវត្ថុដល់ហើយណាដល់ថ្ងៃដល់ថ្ងៃនេះទៀតហើយចាំឆ្នាំក្រោយដល់ទៀតតបអង្គលើកទៀតដល់ឥឡូវហ្នឹងធ្វើឥឡូវហ្នឹងក៏បានដែរយកណាបាទចាំដល់ពេលក្រោយយើងធ្វើទីយើងបន្តទៀតបាទបាទប៉ុន្តែបើតាមអត្ថកថាសំដៅយកត្រង់ពុទ្ធិកាដែលបសម្មាសម្ពុទ្ធលោកសំដែងមកវាប្រែទៅតាមអត្ថហ្នឹងមាន2ទៀតបាទណាអាហ្នឹងមាន2ទៀតទី1គេថារស់នៅបានដោយកម្រពាក្យអត្ថកថាហ្នឹងយល់ណាដល់ទី2បាននេះថាពលសរសើរនេះអត់វាខុសនៃផ្សេងទៀតយល់ណាណាហើយទី1ដែលគេប្រែថារស់នៅបានដោយកម្រយ៉ាងម៉េចយល់ដូចជាមានបទគឺគេថាកថាតេកិច្ចណជីវតីតេកថេណោសភាវៈឯណារស់នៅបានដោយកម្រសភាវៈនោះឲ្យឈ្មោះហៅថាកថាប៉ុណ្ណាចឹងកថានោះបាននេះថារស់នៅបានដោយកម្រណាយល់បាទហើយពាក្យថាកម្រណាយល់ត្រូវយល់ណាបាទព្រោះថាកាលពីសម័យបសាមាសម្ពុទ្ធជាម្ចាស់នៃយើងគង់នៅអឺលោកបានត្រាស់ដឹងមកភាសា2ភាសា3ភាសា4ភាសាដំបូងអត់តមានទេយល់ណាអត់តមានទេបងមានមានកថាទេបងណាក៏អត់តមានកថាទេកម្រណាបងហើយដល់មានកថាណា4ភាសាខាងដើមមិនមានកថាដល់មានកថាអញ្ចឹងហើយមិនងាយមានស្បង់មានជីពូអីមានទេគ្រប់គ្រាន់អញ្ចឹងទេយល់ណាបងបាននិយាយថាមុននឹងផ្ដើមធ្វើកថាអីមួយមួយដល់យើងនឹងត្រូវការកម្រងទុកមួយឆ្នាំមុនបងហើយកម្រងទុកមួយឆ្នាំមុនហ្នឹងមិនមែនយើងទៅជៀវទៅតាមខ្សែអីបានមកស្អាតស្អាតយ៉ាងនេះណាយើងត្រូវដាំពួរដាំកបាក់ហ្នឹងដល់ដាំពួរដាំកបាក់ហ្នឹងហើយដល់បន្ទាប់មកបើយើងយកទៅផ្បាយយកទៅផ្បាយយកទៅជ្រលក់យកទៅជ្រលក់ហើយបើយើងកាត់ទៅជាស្បង់ទៅជាពួរហ្នឹងហើយពោះវែងយ៉ាងទៅអាហ្នឹងបើបានកើតទៅជាធ្វើកថាបានតែដល់សម័យយើងនេះធ្វើបានស្រួលប៉ុណ្ណាហ្នឹងហើយព្រោះថាលោកព្រៀបបានដូចតាការដែលរស់នៅបានកម្រណាអាហ្នឹងមកចំណុចដល់មកចំណុចទៀតរស់នៅបានដោយកម្រនេះមានន័យថាកម្រតែយើងធ្វើកម្រយើងធ្វើបានត្រូវទៅជាកថាណាយល់ពិតមែនតែនៅក្នុងបរិជាណាចក្រកម្ពុជាយើងតំបូងមានន័យថាគ្រប់ទវត្តធ្វើកថាណារហូតដល់សាសនាយើងនៅសហរដ្ឋអាមេរិកទូទៅទាំងអស់គ្រប់ទវត្តឲ្យធ្វើកថាប៉ុន្តែឈ្មោះតែកថាហ្នឹងប៉ុន្តែមិនដឹងជាពេញទៅជាកថាកោតឬក៏មិនកោតទេប៉ុណ្ណាបាទកម្រណាបាទពីបាទដូចយើងទៅរៀនអញ្ចឹងណាទៅរៀនហ្នឹងពិតមែនថាតើយើងរៀនទាំងអស់គ្នាពិតប្រាកដថាចេះដូចគ្នាឬក៏មិនចេះលេខមួយដូចគ្នាឬក៏មិនអត់ទេបាទដូចទេបាទហើយយ៉ាងណាមិញការធ្វើកថាហ្នឹងក៏អញ្ចឹងដែរបានន័យថាឈ្មោះថាធ្វើកថាធ្វើកថាក៏ប៉ុន្តែមិនដឹងជាឲ្យវាពេញទៅជាកថាដែរឬក៏មិនងាយបាទទេបងណាបាទអញ្ចឹងឲ្យបានពេញទៅជាកថាហ្នឹងដល់យើងធ្វើទៅតាមប្រវត្តិក្រឹកក្រមណាយល់បងព្រោះកថានេះមានន័យថាលោកបានសម្ដែងទុកមកក្នុងប្រវត្តិ3ដកភាព8ហ្មងណាបត្រៃ3ដកភាព8ហ្នឹងបានបញ្ជាក់មកច្បាស់លាស់ណាព្រោះទៀននេះគឺជាទៀនមួយដែលស្ថិតនៅក្នុងវិន័យដល់ច្បាស់លាស់ត្រឹមត្រូវទៅតាមគួរច្បាស់យើងមិនចេះតែធ្វើដូចបុណ្យឯផ្សេងផ្សេងចង់ធ្វើពេលណាវិញ្ញាណណាខែណាឆ្នាំណាឬក៏វត្ថុយើងទិញអីធ្វើក៏បានស្រេចចិត្តឯណាយល់ណា
ហ្នឹងហើយអញ្ចឹងបាននេះថាការធ្វើបុណ្យកឋិនទាននេះដែលព្រះពុទ្ធលោកចង់និយាយថាបានឲ្យកម្រហ្នឹងលោកចង់និយាយពីថាទៅតាមវិន័យប៉ុណ្ណាទៅតាមវិន័យហើយបើសិនណាយើងធ្វើឲ្យខុសវិន័យធ្វើបានដូចតែគ្នាហ្នឹងព្រោះធ្វើអីក៏បានដូចតែគ្នាបាទនេះថាសបោទូទាំងអស់អាហ្នឹងវាមិនខុសគ្នាដូចជាព្រះពុទ្ធលោកសំដែងមកថាកម្របានកើតមកជាបន្ទោសណាព្រោះអឺដល់មួយទៀតព្រះពុទ្ធលោកសំដែងថាបុគ្គលដែលរស់បានឲ្យកម្រទី1មេត្តាបិតាទី2គ្រូឧបជាយាចារ្យអាហ្នឹងសិនថាកម្រយល់ណាព្រោះកម្រទី1មេត្តាបិតាក៏ព្រះពុទ្ធលោកចាត់ទុកថាកម្រដល់គ្រូឧបជាយាចារ្យក៏ព្រះពុទ្ធលោកចាត់ទុកថាកម្រដែរព្រោះណាអាហ្នឹងសិនកម្រហើយដល់កម្រកើតមកជាមនុស្សអាហ្នឹងក៏ព្រះពុទ្ធលោកចាត់ទុកថាកម្រកើតមកជាមនុស្សដែរអញ្ចឹងយើងយល់ឃើញថាមនុស្សគ្រប់ប្រទេសទាំងអស់នៅកន្លែងណាក៏មានតែមនុស្សនេះសូម្បីនៅញូវយ៉កយើងកន្លែងណាក៏មនុស្សពួតតោ20ចប់ building នៅណែនណាំតាមតាមដើរតាមមែនហាត់ថានៅក្នុងអាទីភ្លើងស្រមអាទីភ្លើងនៅលើអាកាសតាមណាសុទ្ធតែមនុស្សទាំងអស់ប៉ុណ្ណាហើយហេតុអីបើពុទ្ធលោកថាកម្របានកើតមកជាមនុស្សបើទុពេញអីយល់ណាកថាហ្នឹងក៏ចឹងដែរកម្រកើតទៅជាកថាណាចុះហេតុអីបើពុទ្ធលោកថាកម្រកើតទៅជាកថាបើកថាអស់លឆ្នាំហេតុអីបើលោកថាក្រហ្នឹងហើយអាហ្នឹងនៃហ្នឹងសុទ្ធតែចឹងយល់ណាបើបានន័យថាកម្រកើតមកជាមនុស្សព្រោះមនុស្សយើងកើតមកវាមាន5ណាមនុស្សទេឆានោមនុស្សពេតោមនុស្សទេវោមនុស្សនេរិកោមនុស្សសមនុស្សសោណាវាមានលក្ខណៈ5ហ្នឹងបងអាមនុស្សសមនុស្សសោកម្រមានយល់ណាហើយដល់មនុស្សទេវោក៏កម្រមានណាបងចោលអត់មានថាមនុស្សទេឆានោមនុស្សនេរិកោមនុស្សពេតោណាបងអានោះបងបងអានោះសំខាន់ណាស់បងហ្នឹងហើយហើយយ៉ាងណាវិញជាពួកបងកថាទានយើងក៏ចឹងដែរខ្ញុំណាកំរោធ្វើបានត្រូវណាព្រោះជាពួកយើងធ្វើបងកថាមួយមួយហ្នឹងយើងធ្វើឲ្យត្រូវដល់យើងគិតទៅតាមវិន័យប៉ុណ្ណាវិន័យមានន័យថាពេលដែលយើងធ្វើឲ្យកោតទៅជាកថាបានបានន័យថាយើងក្រិតក្រមនៅក្នុងអានេះស្បងសបាយត្រៃជីវរយើងហ្នឹងមាន3ហ្នឹងគឺយើងត្រូវតែកាត់ឲ្យត្រូវប៉ុណ្ណាហ្នឹងហើយយកដឹងឯងទៅជាសំក្តីប្រមាណហាត់ប៉ុណ្ណាអឺដល់ស្បងប្រមាណហាត់ណាហើយពណ៌ប្រមាណហាត់ណាកាត់ហើយរួចពីនឹងទៅដេដេហ្នឹងមានដេចិត្តឲ្យខ្ជិបយកខ្ជិបយកទៅកាត់ឲ្យដាច់ទៅឲ្យមានត្រឹមត្រូវតាមទុកតាមតាមវាប៉ុណ្ណាហើយកាលណាបើយើងធ្វើឲ្យត្រូវអញ្ចឹងហើយអាហ្នឹងបើវាទៅជាកថាប៉ុណ្ណាតែបើយើងធ្វើមិនបានត្រូវអញ្ចឹងទេអាហ្នឹងទៅជាបច្ច័យខ្លួនហើយណាបាទជាពុទ្ធកថាទូទៅទាំងអស់ហ្នឹងពុទ្ធខ្លះខ្លាយទៅជាពុទ្ធបច្ច័យពួនយល់ណាក៏បានខ្លាយទៅជាកថាណាចាំតែខ្លាយទៅជាបច្ច័យពួនបងមូលហេតុអីមូលហេតុដែលយើងធ្វើអត់ត្រូវតាមវិន័យតែបើសិនតែយើងធ្វើតាមវិន័យត្រឹមត្រូវអាហ្នឹងបើទៅជាកថាបងអញ្ចឹងលក្ខណៈនៃការដែលយើងធ្វើឲ្យត្រឹមត្រូវហ្នឹងមានក្រកក្រងមកមួយត្រឹមត្រូវហ្នឹងតាំងពីគិតទៅតាមការកាត់ត្រូវផងគិតទៅតាមប្រសងនៃគុំចាំប្រសាផងបងណាអញ្ចឹងនៅក្នុងវត្តមួយមួយលុត្រាណាតែមានភិក្ខុនៅគង់ចាំប្រសាណាទៅអាចធ្វើបុណ្យកថាបានហើយដល់មានភិក្ខុចាំប្រសាហើយលុត្រាណាភិក្ខុហ្នឹងគង់នៅហ្នឹងហើយអត់ដាច់ប្រសាប៉ុណ្ណាហ្នឹងហើយហើយបើសិនណាភិក្ខុគង់នៅហ្នឹងហើយដាច់ប្រសាយើងមកធ្វើបុណ្យកថាអត់ទេអត់ទៅជាកថាដែរប៉ុណ្ណាបាទហើយដូចវត្តមួយមួយពេលដែលមានប្រសាមកនេះអត់មានភិក្ខុយើងមកធ្វើបុណ្យកថាក៏អាចទៅជាកថាដែរអានឹងវាក្រអញ្ចឹងខ្ញុំថានឹងវិន័យនឹងវាចឹងហ្នឹងហើយតែបើសិនណាយើងធ្វើឲ្យត្រូវវិន័យមានន័យថាទៅជាកថាហ្នឹងអញ្ចឹងត្រង់នៃកន្លែងហ្នឹងហើយដែលលោកហៅថាក្រណាហើយក្រនេះកថានឹងលោកព្រៀបបានដូចជាឈើឆ្នាំងណា
ឈើឆ្នាំដែលបកគោកាត់ចេញចាំពីដើមហើយយកទៅបោះភ្ជាប់នឹងផែនដីរមែងដុះលូតលាស់យ៉ាងណាអញ្ចឹងអាឈើឆ្នាំយកស្គាល់ឈើឆ្នាំនេះគោអយកស្គាល់មកស្គាល់ជាឈ្មោះណាអត់ស្គាល់ទេបងយើងតែឃើញតោះហ្នឹងតែគេកាត់ដែរណាធ្លាប់គឺណាអត់ដែរឃើញទេបងណាអ្នកពេញមិនឃើញមកអត់ដល់ដែរឃើញតោះទេយើងធ្លាប់ណាធ្លាប់ណាយើងមកបានទេទៅរកក៏មកបានតោះមកនៅដុំមួយមួយហ្នឹងគឺកម្រមកយើងណា100ឈើឆ្នាំតោះមានដុំមួយផងឬក៏មកប៉ះហ្នឹងបាត់ដល់ទៅបាទបាទឈើដែលគេកាត់យកទៅគោលគោហ្នឹងគោលគោគេមិនលាក់វាយល់មកឃើញតែមិនស្គាល់ដល់តែវាហើយរួចគេនឹងយកបោះធ្វើជាគោលគោដល់បោះជាគោលគោហើយរួចគេនឹងទៅក៏គេដកចេញដកចេញហើយយកទៅបោះក្រោយទៀតបោះក្រោយទៀតជួនកាលគេមិនដកទេវានៅហ្នឹងនៅហ្នឹងញោមមើលមកតែឃើញវាដុះហ៎ណាធ្លាប់ឃើញបងឃើញដងដងបាទនេះតាគោរបានដងណាដងមួយមួយនៅក្នុងគោរបណាហើយដល់ពេកតែកើតឡើងជាកថាហ្នឹងក៏វាក្រអញ្ចឹងដែរញោមណាអពមបានទៅយីផឹកមួយមកត្រង់ណាខ្ញុំណាបាទធ្វើដូចគ្នាទាំងអស់នេះប្រហែលតែកម្របានឈ្មោះបាទហ្នឹងហើយអានឹកត្រង់នៃហ្នឹងហើយដែលប្រហែលលោកថាក្រណាបាទបាទទៅជាកថាហើយកើទៅជាកថាហើយបានទៅតាមអាចមួយទៀតអាចមួយនេះលោកប្រែថាពលសរសើរប៉ុន្តែកថាហ្នឹងបាននេះថាពលសរសើរទីមួយគេថាកម្របានទៅជាកថាទីពីរគេប្រែថាពលសរសើរប៉ុន្តែកថាហ្នឹងពលសរសើរកាលណាបើយើងធ្វើឲ្យបានកើតទៅជាកថាហើយពុទ្ធជាម្ចាស់នៃយើងព្រះអង្គលោកពោលសរសើរបាទកម្រមានបុគ្គលថាធ្វើបានដល់យើងធ្វើបានចឹងលោកពោលសរសើររបស់សរសើរដល់អីដល់ថាយើងចេះធ្វើឲ្យក្រិតក្រមទៅតាមប្រពៃត្រឹមត្រូវដល់ធ្វើត្រឹមត្រូវទៅលោកពោលសរសើរថាទៀននេះនៅក្នុងជីវរៈទៀនដែលយើងបានធ្វើបុណ្យកថាទៀននេះជាទៀនវិសេសវិសាលជាទៀនអតីតៗដែលប្រារិយបុគ្គលទាំងឡាយលោកតែតែពោលសរសើរណាជាទៀនអាចផ្ដល់នៅអានិសង្សទៅឲ្យបុគ្គលទាំងពីរផ្នែកប៉ុណ្ណាផ្នែកទី1គឺយើងម្ចាស់ទៀនដែលធ្វើបុណ្យកឋិនទានបានអានិសង្សច្រើនហើយដល់ផ្នែកទី2មានន័យថាភិក្ខុដែលទទួលក្រាលគ្រងកឋិនណាក៏បានបុណ្យច្រើនប៉ុណ្ណាបានដូចគ្នាតែបើសិនតែយកធ្វើបុណ្យទៅទីបានខុសសោះអត់ដែលបានទទួលអីទេខ្ញុំនឹងអត់បានទទួលអានិសង្សទេបាទយើងធ្វើបុណ្យបច្ច័យ4ក្តីកតញ្ញុតៈវេទីក្តីតេកណានុពធានក្តីផ្កាក្តីអត់តែបានអានិសង្សមកដល់ភិក្ខុទេណាតែបើធ្វើបុណ្យកឋិនទាននេះបានអានិសង្សទាំងពីរផ្នែកហ្នឹងណាបាទហើយបានទាំងពីរផ្នែកហ្នឹងដូចជាភិក្ខុដែលលោកបានអានិសង្សដែរទី1អាណាមរតចារោអាណាមរតចារោបានន័យថាលោកបានអានិសង្សរួចចាក់នៅអបាទលោកនិមន្តទៅទីណាកន្លែងណាដោយបាច់លាភិក្ខុផងគ្នាគឺអត់មានត្រូវទោសត្រូវអបាទអីទេប៉ុន្តែតែបើសិនអត់បានកឋិនទេណាទៅទីណាក៏ដូចទីណាដែរបើអត់ប្រាប់គ្នាត្រូវអបាទអបាទគឺអបាទរហូតខ្ញុំហ៎មកយើងហ៊ានអបាទមួយយើងហ៊ានអបាទមួយចុះមកមកពីវត្តអានេះប្រុសលីងមកដល់បរំណាអបាទប្រមាណយើងហ៊ានទៅអស់ណាបើចោលណាបើមិនបាយតែយើងហ៎ឆាន់បាយល្ងាចនេះណាដូចញាតិយើងយល់ឃើញទៅឆាន់បាយល្ងាចត្រូវអបាទត្រូវអបាទប៉ុន្តែបាយល្ងាចខ្ញុំមិនត្រូវអបាទជារ៉ាតែយើងមកពីទីណាកន្លែងណាអត់បានលាគ្នាហ្មងបងណាតែយើងអត់លាគ្នាហ្នឹងអាហ្នឹងគឺត្រូវអបាទហើយត្រូវទោសហើយបងអាហ្នឹងក៏មិនបានទទួលអានសំខាន់បងណាពួកលោកអបាទច្រើនតែយកដូចតម្លៃទៅក្នុងបលាអញ្ចឹងយល់ណាពួកសិក្ខាបទ227ហ្នឹងបានន័យថាងាកមនុស្សយើងត្រូវខ្លះណាតែបើសិនតែយកបានធ្វើពុនកឋិនទានហ្នឹងបានន័យថាអាចធ្វើឲ្យលោករួចចាក់បាត់5ខែបងណា5ខែ
ចាប់ពី100ខែអសុចទៅដល់ពេញពោរ3ខែបកុនគាត់បានគេថារួយអាបាត់ហ្នឹងបាទណាអញ្ចឹងអាហ្នឹងអានិសង្ឃទី1បានគេថាពេលដែលលោកបានទទួលអានិសង្ឃកថាពេលណាហើយលោកនិមន្តទៅណាដោយបាច់លៀងគ្នាគឺអត់មានតួយទេតែបើមិនតន់បានអានិសង្ឃកថាទេណាបាទឬមួយក៏បានអានិសង្ឃកថាហ្នឹងគ្រប់5ខែហើយចាប់ពី100ខែបកុនទៅទៅណាមកណាទៅប្រាប់គ្នាវិញបាទណានឹងតែបំប្រាប់គ្នាគឺទៅតោបាទណាអាហ្នឹងអបាទីរួចចាអបាទី1ហើយដល់ទី2អសមាទានចារោអសមាទានចារោបានន័យថាភិក្ខុនិមន្តទៅទីណាកន្លែងណាបើមិនបានយកបណ្ដាប់ទាំង3ហ្នឹងទៅជាមួយទេគឺត្រូវតោបាទមានជីពូមានសកេតីមានស្បង់បាទណាអាហ្នឹងដាក់ទៅជាប់ខ្លួនរហូតបាទណាហើយបើ3ហ្នឹងបើអត់ជាប់ខ្លួនទេឲ្យវាកន្លងទៅមកយកទៅត្រូវអបាទហ្នឹងហើយចឹងបើសិនណាបានទទួលកថានឹងហើយនេះនិមន្តទៅបាច់យកសង្ឃក្តីទៅជាមួយនឹងអត់អីទេបាទតែបើតន់បានទេត្រូវតែយកទៅណាហើយបងយកទៅត្រូវទូសហល់ហ្នឹងបាទអត់បាត់ចឹងយកធ្ងន់ណាបាទបាទន័យថាវិន័យលោកខ្លាំងជាងញោមទៀតញោមមកមកហ្នឹងក៏អត់តកម្មនៅកម្មវត្តដល់បាទបាទតែចំណែកខាងលោកមានន័យថាច្រើនណាស់យកណាបាទចឹងញោមធ្វើបន្តកថាទៅទៀតអាចជួយសម្រួលដល់លោកបាទណាហ្នឹងហើយហើយដល់អានិសង្ឃដែលជួយលោកបានទី3ហៅថាគណៈពុជនាគណៈពុជនាអាចទទួលឆានក្នុងគណៈពុជជនរបស់ញោមបានតាមត្រូវការបាទណាតែញោមមុនមកឆានរបស់ចុកក៏បានមុនមកឆានចង្ហាន់នេះចង្ហាន់នោះក៏បានតែបើសិនណាមិនបានទទួលអានិសង្ឃកថាទេណាញោមមុនទៅអត់ទេគុណអីមុនមកឆានតាមកណាមកពេលអត់មានយ៉ាងមានហត់បានទេខ្ញុំជប់មិនបាច់ហើយណាគាត់ថាយើងថាអញ្ចឹងអត់បានទេមុនមកឆាត់ទៅពុកទៅបានទាំងអស់ណាមាត់ទៅមួយមាត់ទៅមួយទាំងអស់ហ្នឹងអញ្ចឹងយកណាថាអមុនមកទទួលយើងខាងហ្នឹងអីហ្នឹងមិនតាន់បានចង់ឲ្យប្រាប់ឈ្មោះណាតែដៃកថាហ្នឹងយើងត្រូវតែកុំបញ្ចេញឈ្មោះណាហ្នឹងតែបើលោកបានកថាអញ្ចឹងហើយបញ្ចេញឈ្មោះហ្នឹងអីណាហើយយើងអាចទៅវិកោសងអាចទៅឆានទៅអាហារទៅបានតាមត្រូវការទៅសារយើងបញ្ជាក់ឈ្មោះថាមុនឆានគេណាហ្នឹងក៏ទោះដែរបងណាបាទហ្នឹងបាទបាត់លោកចោលទៅយកហ្នឹងបើតែលោកចោលបើខ្លួនឯងមិនឃើញមើលឃើញយកណាបាទឧទាហរណ៍ថាធម្មតាមនុស្សយើងកញ្ចក់ដល់យើងឆ្លោះមុខយើងមិនឃើញណាតែបើយើងមើលមុខខ្លួនយើងយើងមើលមិនឃើញទេបងណាអញ្ចឹងមនុស្សម្នាក់ម្នាក់ទូទៅទាំងអស់ទៅតែឧបមាប្រៀបធៀបគ្នាទៅវិញទៅមកបងណាអានឹងស្ទើរតែអាចដឹងខ្លួនឯងនឹងខុសហ្នឹងហើយតែបើសិនតែយើងអត់មានការប្រៀបធៀបទេអត់ដឹងខ្លួនឯងខុសទេបងណាហ្នឹងហើយចឹងយ៉ាងណាមិញញោមធ្វើបំកថាទានហ្នឹងអាចសម្រួលឲ្យលោករួចចាបាត់ហ្នឹងបងណាហើយដល់ទី4អានិសង្ឃទី4ហៅថាយាវតថាជីវរបាតោជីវរបាតោបានន័យថាអាចទុកដាក់អតីរេជីវរៈហ្នឹងបានន័យថាស្បងស្បាយត្រៃជីវរដែលយកមកគេមកហ្នឹងទុកដាក់បានតាមត្រូវការហ្នឹងមិនបាច់អធិដ្ឋានមិនបាច់បន្ទូអីទេបានន័យថាទុកដាក់បានតាមត្រូវការតែបើសិនណាមិនតាន់បានអានិសង្ឃកថាទេដូចជាចំពោះយកយកមកមកគេទៅបានបានហ្នឹងបានន័យថាតើអត់បន្ទូអត់អធិដ្ឋានបានន័យថាត្រូវទោសហ្នឹងឯងបងណាហ្នឹងយកមកពោអត់ទុកឲ្យយើងអត់បានបន្ទូអត់បានអធិដ្ឋានទុកចោលពីអត់មានកាលហ្នឹងទុកទោសហ្នឹងឯងមានឯណាខាតបងណាតែបើសិនយើងបានកថាអញ្ចឹងហើយនឹង
5ខែក៏អត់មានអីទេបាច់ពិនទុបាច់គិតថាបាយវាវល់អីគឺបានតាមត្រូវការប៉ុន្តែខ្ញុំទាំងអស់ណាទុបទុបលុបមានន័យថាពេលកថាខ្ញុំដឹងចឹងថាបានសម្រួលឲ្យលោកបានអានសំបែបហ្នឹងប៉ុណ្ណាហើយដល់អានិសង្ឃលោកទី5ប៉ុណ្ណាយោយតថាជីវរៈបាតោកេសង្ឃវិសតិគឺថាជីវរៈណាដែលកើតមានក្នុងអវាសណាហើយជីវរៈនោះទៅតែជាលៀបសការៈរបស់ពិភពដែលនៅក្រៅក្រួងចាំភាសាហ្នឹងឯងទោះបីជាមិនបន្ទល់មកពីហ្វីឡាកូនបានគេលោកឯងអត់យកទៅបានអត់គេលោកឯងលោកមានចិត្តខឹងលោកទៅទៅទៀតតែខ្លាខ្លាដល់យកចាស់សួរលោកថាលោកខឹងហើយអញ្ចឹងបានគេថាបានទទួលតែលោកគ្រូចៅអាចារ្យយកទៅផងសច្ចៈបងតាទៀតណាពីនៅបងក្នុងបាពតែបើសិនយើងចង់មកគេដល់យើងមិនតាន់អាវេមកយើងដល់អត់ទៅធុលលោកមកសុខខ្មែរទៅទៅជាព្រះទានចាំដល់អាទុកអត់សិនហ្នឹងបាច់យកមកវេប៉ុណ្ណាដល់យកមកវេហើយយកទៅប្រគេនចាំបាទអត់ទៅទៅហើយទៅទៀតហ្នឹងអត់ណាទេអាហ្នឹងហ្នឹងអញ្ចឹងបានន័យថាលៀបសការៈទាំងអស់ហ្នឹងគឺសម្រាប់ទៅកម្មសិទ្ធិរបស់ព្រះអង្គចៅអធិការបងជុំចាំភាសាហ្នឹងប៉ុណ្ណាអាហ្នឹងអានិសង្ឃ5ប្រការចំពោះភិក្ខុអ្នកក្រៅទ្រង់អ្នកទទួលនៅកថាយើងប៉ុណ្ណាហើយចំណែកខាងញាតិញោមបានអានសង្ឃច្រើនជាងទៅទៀតប៉ុណ្ណាអានសង្ឃហ្នឹងបានគេថាបានតាំងពីបច្ចុប្បន្នរួមអរណោទានបាទមកសំលឹកពីអានិសង្ឃញាតិញោមធ្វើម្ដងវិញប៉ុណ្ណាពួកវិញហ្នឹងអានិសង្ឃរបស់ពួកអ្នកក្រៅក្រមអ្នកទទួលកថាយើងបានអានសង្ឃ5ហ្នឹងប៉ុណ្ណាអញ្ចឹងចំណែកខាងយើងអ្នកធ្វើវិញយើងចង់តាំងថាតើយើងបានអីខ្លះប៉ុណ្ណាហ្នឹងហើយអញ្ចឹងញោមអ្នកធ្វើបុណ្យកថាទៅទៀតបានអានសង្ឃ6យ៉ាងបងណាចូលពីលោកបងបាទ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 6ណាទី1ភិក្ខបញ្ញោវិសារតោមានន័យថាខ្ញុំនឹងមានបញ្ញាច្រើនណាបញ្ញានឹងបានន័យថាពេលដែលធ្វើបុណ្យកថាហ្នឹងទៅយើងបានស្ដាប់ធម៌ស្ដាប់អីចឹងទៅដល់ទៅថ្ងៃក្រោយធ្វើបុណ្យអីមកត្រូវទាំងអស់នឹងដឹកទាំងអស់ខ្ញុំណាអានហៅថាភិក្ខបញ្ញោវិសារតោខ្ញុំមានបញ្ញានឹងច្រើនតាំងពីបច្ចុប្បន្នបានស្ដាប់ធម៌បានធ្វើបុណ្យជាងមួយចុះពីទៅថ្ងៃក្រោយថ្ងៃមុខអីកូនចៅអស់ម៉ែរត់ទៅពន្ធកថាទៅទៀតយូរតាំងណាមិនមានបញ្ញានឹងមួយហើយដល់បរៈលោកក្នុងនេះខ្ញុំរត់តែមានបញ្ញាលើកអីទាំងអស់ប៉ុណ្ណាខ្ញុំសូមបីតរៀនឆាប់វាឆាប់ចាប់ចំណាំឆាប់បានដែរប៉ុណ្ណាហ្នឹងហើយអានអានសង្ទី1សម្រាប់ញោមអ្នកធ្វើពន្ធកថាប៉ុណ្ណាដល់អានសង្ទី2ហៅថាសុរូបតាសុរូបតាហ្នឹងមានន័យថាញោមមានរូបស្អាតណាញោមណាជាក្រោយញោមគួរសន្និកោមកជាមនុស្សស្អាតណាដូចមកតន់តៃហ្នឹងញោមណាចាំបានតន់តៃបានទេអស់ហើយស្អាតណាស់ហើយចាំបានទេអស់សម្បោកអីចាំបានហើយញោមតើរូបស្អាតមកពីញោមដឹងទេចាំបានទេរូបស្អាតមកពីញោមគេមកស្បងជីពួរហ្នឹងញោមតន់តៃហ្នឹងបបពេងគេត្រៃណាបងតែយើងធ្វើស្បង់ធ្វើត្រៃប្រគេនលោកហ្នឹងទៅយើងមានន័យថាលោកយកទៅស្លៀកពាក់ទៅលោកស្អាតប៉ុណ្ណឹងបានដល់លោកស្អាតទៀតទៅបានន័យថាញោមមកទៅស្អាតញោមច្រាស់បានដល់យើងច្រាស់ខ្លះទៅយើងកើតជាតិណាណារូបញោមស្អាតចឹងប៉ុណ្ណឹងដល់វាស្អាតដូចពួនហ្នឹងតែយើងចង់បានទៀតដល់យើងក៏ចឹងទេមកបងឡាយខ្ញុំចង់បានមេនាងតន់តៃបានណាលោកអីប្រៃលោកវិញបានន័យថារូបនេះស្អាតស្អាតមកពីនាងចេះទេនាងបុកណាថា
សូមឲ្យមានកោតទៀតណាហ្នឹងឲ្យរូបស្អាតស្អាតហើយឲ្យបុរសណាឃើញផន់ខាងស្មារតីអូសូមបិទណាខ្ញុំបាទចាំបានទេចាំបានដូចពុកគេសាខាអស់ខ្ញុំណាចឹងខ្ញុំណាដូចគេក៏ដល់រូបស្អាតទៅបានទេហ្នឹងហើយខ្ញុំឲ្យគេឃើញផន់ខាងស្មារតីចឹងអត់ល្អទេបាទណាពួកមកតោះទៅមកណាចឹងបានវិញទេមកប្រឡាំងវិញរូបមានដល់ស្អាតទៅបាទនេះថាអត់តែបុរសណាឃើញផន់ខាងស្មារតីអស់វិញហើយបាយបាយដាក់ជាពេលបរោះគុំតាហូបបាយណាគុំហូបបាយដល់មានរហ័សតាន់ទៅតើទៅទៀតបរោះទៅវិញទៅវិញយកបាយយកគ្នាយកទៅឲ្យស្មារតីហ្នឹងហើយដោយសារអីដោយសាររូបគ្នាទៅវិញទៅវិញបាយទៅទៀតនេះអត់តែបរោះឃើញគឺស្វ័យបងណាដល់មកណាចឹងណាទៅយកទៅណាទៅវិញទី2សរុបតាណាដល់ទី3សុសារតាសុសារតារបស់វាសំលេងទីក្រុងនេះមកណាក្រុមមេទេមកយកនិយាយថាស្ដីអីទៅតាមកគេចូលចិត្តចង់ស្ដាប់ចង់បានតែចង់បានប្រឡងស្ដីពីមកតែជាមកក្រុមគេចូលចិត្តប្រឡងទៅជាប់ហ្នឹងនិយាយមកតែអត់ទៅជុំស៊ីពួកឯណាសុរិយសុភីអីទៅមកណាចង់បានសំលេងព្រោះមកណាលើសលេងយកមិនថាឡើយតែជិះតែសុំបីតែញោមនិយាយទៅរកកូនចៅរកបងប្អូនរកយ៉ាងមិនអីក៏គេចូលយ៉ាងស្អាតណាទឹកតមមានទឹកតមបាទទឹកតមមកញោមឡប់ឃើញឡប់លឿនសុំបីតែអ្នកជិះញោមមានទឹកតមញោមខ្លះរួមមកជាមានទឹកតមតែឯងញោមខ្លះយើងមានទឹកតមណាយ៉ាងខ្លាំងនិយាយទៅសារនិយាយទៅគេចូលចិត្តស្ដាប់ណាណូអូខេទីគួរសុវណ្ណតាគួរណាស់វណ្ណៈបានមានខ្ញុំពួរនេះខ្ញុំបន្តែវាមិនអោយក៏ហងឲ្យចិត្តទុយវាគាត់ថាគេមើលទៅវាស្រឡាញ់ទុយវាអញ្ចឹងចាំមើលទៅចាំស្អាតយកយងអត់ដឹងយកបកឡាយយកបកឡាយយកនឹងយកយកទៅយកបានយកបានយកយកបានទី5សុសន្តានាសុសន្តានាហ្នឹងបានន័យថាសន្តានទ្រង់ទ្រាយយើងហ្នឹងស្អាតសមរម្យសមអស់លេខអត់មានទៀតបាត់ទៀតមិនទៀតមិនខ្លួនអត់ទេនិយាយរបស់សមពីដាឃើញចង់សមនេះក្នុងសមក្នុងសមដៃសមជើងសមសុសន្តានាបានសមដាទទួលយកអីខ្លះទេពួកវាពួកវាគុំក៏មកគុំគោកគោតូចតូចដែរណាទៀបកុំទៀបណាទៀបកុំទៀបដែរបើគោដូចវធលអេបងគោស្លាយល្អទៅបងឡៃយកដូចលោកយាយពិសាខាបងឡៃរូបស្អាតយាយរូបអាការៈទុកក្នុងខ្លួនយើងទាំងអស់ណាស្អាតមិនមើលទៅសោះទាំងអស់តោះដល់កន្លែងណាទេបាទតើយើងក៏ដឹងមិនដូចត្រីណាត្រីយើងក៏ល្អចិត្តយើងក៏ល្អបាទទៅឲ្យទៅសុខកែល្អគឺស្អាតអស់អស់យើងចង់បានណាចង់បានអស់ចង់បានយើងចង់បានបានហើយញោមដាក់ចុះស្អាតដាក់ចុះចាស់ខ្លាំងញោមណាបងវិតាចាំចិត្តចង់បានហើយកុំអុយនេះទៀតហើយពេលដែលយើងធ្វើបុណ្យហ្នឹងសំខាន់មកលើចិត្តចេតនាយើងតាំងចិត្តឲ្យស្អាតអត់ពេញចិត្តឲ្យសบายចិត្តពីការធ្វើញោមណាសบายចិត្តគឺហ្នឹងហើយហើយបើសិនតែញោមធ្វើញោមអត់សบายចិត្តពីការធ្វើទេបានអសងប្រាប់ខ្ញុំណាតែតែយកធ្វើទៅជានមាននិវរណៈគោ5យ៉ាងមកក្នុងចិត្តយកអត់បានទេបានទេយកណាបានទេអស់វិញយកទាំងនិវរណៈគោ5ហ្នឹងតាមព្រះអង្គណានិវរណៈគោ5គោរិយរាគោហាមខត់ណាណាធោរិយរាគោហាមខត់ហ្នឹងយកធ្វើបន្តកថាហ្នឹងតាំងពីអត់ហ្នឹងមកអត់បានសម្រេចទេធោអត់ល្អទេធោអត់ល្អទេណាតាំងពីកាមឆន្ទៈឆ្លៃចូលចិត្តក្នុងកាមគាត់ណាក្នុង
កាមមានរូបមានអីជាដើមខ្ញុំគង់ធ្វើបុណ្យខ្ញុំវាអរឹកឃើញអ្នកស្អាតអ្នកនេះជាអ្នកនោះជាជាយកមកទុកក្នុងចិត្តអារម្មណ៍ចេតនាយើងអត់យកមកទុកអានឹងពេលដែលយើងកំពុងធ្វើបុណ្យកថាហ្នឹងយើងចេះតែមើលឃើញអារម្មណ៍នឹកឃើញពីវត្ថុកាមទៅឯកាមហ្នឹងនៅចង់បាននេះចង់បានអញ្ចឹងខ្ញុំហ៎ដល់ពេលដែលយើងកំពុងធ្វើយើងមិនគិតពីអត់ទៅគិតពីអត់ហ្នឹងហៅថាវាបាក់ហើយប៉ុណ្ណាទៅទៅខ្ញុំទៅសាលារៀនចិត្តគាត់ខ្ញុំទៅសាលារៀនពេលដែលគ្រូវាដាក់កត្តិកមកអញ្ចឹងគេតែទៅបយលខ្ញុំណាណាបយលអញ្ចឹងទៅបើយើងធ្វើកើតហើយពួកគេអត់យកអត់ធ្វើអត់ដើរទេអញ្ចឹងយ៉ាងណាមិញការធ្វើបុណ្យក៏អញ្ចឹងដែរកាលណាយើងធ្វើបុណ្យយើងអត់យកចិត្តទុកដាក់ពីបុណ្យយើងគិតតែកេះគ្នាក្នុងចិត្តជុំមួយទី2អាហ្នឹងបានន័យថាយើងអត់មានចេតនានៅក្នុងបុណ្យនេះណាដល់អត់មានចេតនានៅក្នុងបុណ្យបានន័យថាអត់បានបុណ្យទេដូចយើងទៅសាលាគូបយលកណ្ដិចយើងឲ្យយើងយកតែយើងអត់ស្ដាប់យើងឡើងបែរមុខទៅនេះគ្រប់កេះគ្នាក៏យើងធ្វើកណ្ដិចក៏អត់កើតដែរបាត់យល់ដែរអាហ្នឹងវាចិត្តអាហ្នឹងយ៉ាងណាមិនបុណ្យក៏ចឹងដែរដល់យើងក៏ឲ្យនិវរៈធម៌ហ្នឹងមករៀនតែមកតែតែយើងធ្វើអីចេតនាយើងគឺតាំងចិត្តមកតែម្ដងប៉ុណ្ណាអាហ្នឹងមិនបានបុណ្យអានឹងវាខុសគ្នាចឹងបងមិនចេះតែធ្វើនេះបានដូចគ្នាទាំងអស់ខ្ញុំតែចិត្តយើងទៅចិត្តណាចិត្តបើតែឯងធ្វើបងតាំងពីក្មេងរហូតដល់បាត់នេះមិនឃើញបាត់ណាប៉ុន្តែរឿងហ្នឹងវាមិនប្រកបទេសំខាន់ទៅលើចេតនាយើងទេបងណាតែចេតនាយើងធ្វើហើយយើងចេះជឹងវាចុះនិវរណៈធម៌ហ្នឹងមកចូលជ្រែកហ្នឹងក៏ចូលជ្រែកហើយតាមគាត់ហ្នឹងគឺការចាប់តែបាត់នេះចាប់ហាមទី1ទី2ជាបាតៈណាបងនឹងយងចាំអស់បាច់ពីប្រោចយងបាយខ្លះអ្នកខ្លះគេអត់ចាំជាបាតៈហ្នឹងបានន័យថាចិត្តហ្នឹងគុំគួរបងណាខ្ញុំជាបាតៈច្បាស់ហ្នឹងតែឲ្យដល់ដូចយងគំនុំគុំគួរនៅក្នុងចិត្តយងខឹងណាមួយចឹងបងណាដល់ខឹងណាមួយចឹងទៅពេលដែលមកវត្តចឹងយងឃើញទៀតយងណាមួយចឹងទៅមានចិត្តមិនគ្រប់ខ្លួនឃើញអត់នេះគេទៅអារម្មណ៍ហ្នឹងមិនឃើញខឹងអត់នេះអ្នកនោះចឹងអត់មានយកអារម្មណ៍មកក្នុងបងយងណាតែចិត្តគុំគួរតាមមកចិត្តយើងហ្នឹងគាត់ដល់នេះពេញចិត្តនឹងពេញចិត្តអញ្ចឹងចេះយកអធរទៅមកអត់មានយកអធរធ្វើបុណ្យតាមចិត្តស្អាតជាអ្នកធ្វើបុណ្យហើយទៅតែធ្វើកាយវិជ្ជាចិត្តឲ្យស្អាតអត់យកអារម្មណ៍ទៅមកដាក់អញ្ចឹងចិត្តតែចិត្តនឹងទៅគ្រូលោកគ្រូខឹងតែគេគុំគួនគេដល់នេះចិត្តតែនោះជាអញ្ចឹងអានោះធ្វើបុណ្យនឹងអត់ប្រយោជន៍ទេអត់បានអីទេណាវាបានបាក់ហើយដល់ទី3ថៃនិមិត្តៈថៃនិមិត្តៈហ្នឹងបានន័យថាដំណើរដែលចិត្តរួញថយណារួញថយនឹងដំណើរងងុយងងុកណានឹងទៀតឲ្យយកមកបុណ្យចឹងដល់មកបុណ្យចឹងតាចាហៅមកអញ្ជើញមកថ្ងៃគំពះអញ្ជើញស្ដាប់ធម៌ទេសនាឲ្យជើងគេលោកញូចឹងរួញថយទៅនៃតឡាពីកេះទៅនេះទៅនោះចឹងទៅឬក៏យកខ្លះអើបងមកបុណ្យមកទៀតដល់ងងុយងងុកចឹងទៅងងុយនៅទីខ្ញុំមកវត្តចឹងហើយណាមានចិត្តចឹងណាបានតាអានឲ្យពីបរៈពោះហាមខត់យកណាហើយអត់បានអីទេអានឹងទី3ហើយទី4ហៅថាអុតថៃចៈកុកុចៈណាអុតថៃចៈកុកុចៈនឹងដំណើររីងាយរសាត់រសោបើណាយើងតើដឹងពីរីងាយរសាត់រសោខ្ញុំរីងាយនឹងបានចិត្តទៅមកវត្តនេះណាមកកន្លែងណាចិត្តខ្ញុំមកវត្តនេះប៉ុន្តែរីងាយទៅទីណានេះទឹកឃើញពីតិចពុំតិចទឹកឃើញយកសំណរទុកគៀននោះបាទអាចនៅទៅដូចមកយកទៅផ្ទះអបាបាត់វាអបាចាក់សោមិនមិនចឹងទៅរីងាយចឹងខ្ញុំណាដល់មកវត្តចឹងទៅគិតតែអានោះមកគៀននោះឯងទៅមិនកើតទៅសួរនោះណាអេបាយគ្នាមួយញោមនោះយូរមកយកមិនដឹងជាអ្វីអីមកប៉ាន់អបាសួរតិចបើអត់មានចិត្តនៅក្នុងហ្នឹងអានោះបានតែរីងាយរសាប់សោខ្ញុំណា
បាទអាហ្នឹងមានវរណៈធោទី4ខាងផុតយើងមានណាបាទហើយដល់មានវរណៈធោទី5ហើយដល់វិជ្ជាបេក្ខាអូយកចាំតែបាទណាចាំព្រះអង្គក៏ចាំយើងបានបាយរកអាយុពេលព្រោះធោពិសេសធោហ្នឹងមិនខ្លិចទេវិជ្ជាបេក្ខាហ្នឹងមានការសង្ស័យយល់ទេសង្ស័យនឹងវាមិនដាច់ឆ្ងាយអីមកខ្វាយគុំទៅបានបួនអីមិនបានអាឡូបើគេញ៉ាំលោកនឹងជាបានបួនអីបានបើគេអង្គនេះមិនដែរអង្គនេះដឹងល្អហើយអកចាជាសង្ស័យអូអង្គនេះមិនគឺទៅបានបួនអូអង្គគេចាំបួនជាសង្ស័យពីជួយគេនេះចាំតែមើលប្រហោះចាំមើលតែប្រហោះអង្គលោកឆ្លោអញអត់អញ្ចឹងបាននេះថាការសង្ស័យបែបហ្នឹងអត់ដឹងខ្លួននេះដែរជាការមួយដែលធ្វើឲ្យយើងរីអាបាទមកទេប៉ុណ្ណាខ្ញុំគួរតែប្រាំយកឲ្យមានខ្ញុំខ្ញុំមានហើយខ្ញុំជួយខ្ញុំក្រុមលោកសឡូអត់មានខ្ញុំខំខាំងទៅអត់មានខ្ញុំថាខ្ញុំបានទៅហ្នឹងហើយបានគួរបានអានសងទាំងទាំងអស់ហ្នឹងខ្ញុំចាក់ប្រវត្តិរាជានោះមកតែខ្ញុំបានកើតជាតរទៅជាកូនស្ដាយចាក់ចាក់កូនស្ដាយទូនស្ដាយស្ដាយគ្រប់គ្រងប្រទេសណាមួយជើងខាងនេះដល់ទៅចាក់ក្រុមអាមេរិកបាទយកបឋមគ្រប់តែឆ្នាំឲ្យគ្រប់តវត្តចឹងម្នាក់ម្នាក់កូនស្ដាច់ឯងស្ដាច់មកខ្ញុំជារបាដូចគ្នាខ្ញុំកើតជាតិណាបើចង់បានកើតជាស្ដាច់បានជាស្ដាច់ខ្ញុំណាហ្នឹងចឹងខ្មែរលើរឿងនេះខ្លីចាំមកចប់នេះណាដែលថាចង់កើតទៅជាស្ដាច់ទៅគេធ្វើបុណ្យកឋិនចឹងតែគេធ្វើបានមកចឹងដូចខ្ញុំប៉ុន្តែគេធ្វើហើយក៏គេតាំងចិត្តដូចខ្មែរចាក់ពីកណ្ដាលចឹងណាចិត្តគេនឹងច្រាស់ខ្លាមានបរិសហើយនឹងស្ត្រីម្នាក់ទីអ្នកក្រីក្រផ្ទះនៅជិតនេះយំណាដល់ក្រក្រពេកក្រគាត់ទាំងកយកនឹងបានណាក៏ដល់ទូចទៀតពេកក៏សុំលាសុំលាម្ដាយឪពុកថាទៅស៊ីស្នួលគេដើម្បីយកលុយយកកាក់មកដល់ស្រីស្អាតយំណាដល់ទៅអញ្ចឹងទៅទៅណាក៏គេមិនយកទៅណាគេយកដល់ទៅដល់ទីក្រុងអញ្ចឹងទៅក៏ដល់ស៊ូទីស៊ូឲ្យថាឡើងមានពីណាចង់បានអ្នកបម្រើទីខ្ញុំនៅពីដើមមកពួកយើងបំរើហើយមិនចង់បានអីទេចង់បានថាឲ្យតែបានបាយហូបចង់ដល់សុខគេអស់ចិត្តអស់ចង់ហើយវាអត់មានណាយកអស់ដល់អញ្ចឹងឡងបាយយកតែបាយហូបអពើគឺការអពើយកបាយហូបអពើបានដល់អញ្ចឹងទៅក៏ទៅដល់ផ្ទះសថីមួយសថីនឹងសួរទៅក៏យកឲ្យធ្វើការងារមិនទៅនឹងសួរថាបាច់ចង់បានអីទេបានអត់ដល់ឲ្យបាយមកពេលរុំពេលមកពេលរុំពេលហ្នឹងគឺសុខចិត្តធ្វើការឲ្យណាក៏អញ្ចឹងក៏ធ្វើហ្នឹងរហូតដល់នៅផ្ទះសថីហ្នឹងយកចិត្តទុកដាក់ខ្លាំងណាស់ខ្ញុំណាអ្នកទាំងពីរហ្នឹងយកចិត្តទុកដាក់បម្រើការងារឲ្យគេសពគ្រប់បែបយ៉ាងអស់រហូតដល់របស់របរដែលគេទុកចោលពីវាពីកាលតាំងពីលុយកាក់ប្រកាសមាសអីចោលពីវាពីកាលអ្នកទាំងអស់ហ្នឹងក៏អត់មានគេប្រវាយអត់មានលុយយកទៅគេសុខចិត្តរើសយកទៅទុកយកទៅឲ្យគេហើយផ្ទះសំបែងកន្លែងគូផានគេជូតស្អាតយកចិត្តទុកដាក់គ្រប់ពេលពលាទាំងអស់ហើយធម្មតាតែធ្វើស្អាតអញ្ចឹងយើងទាំងអស់គ្នាក៏មានចិត្តធម៌អញ្ចឹងដែរខ្ញុំណាអញ្ចឹងសទ្ធិហ្នឹងមើលឃើញអាការៈស្អាតអញ្ចឹងក៏មានធម៌មានធម៌សប្បុរសថាអូឡើយអ្នកទាំងអស់គ្នានេះជាមនុស្សល្អមនុស្សយកចិត្តទុកដាក់ធ្វើការឲ្យត្រង់ទៅណាបើជន់ឯងគួរតែមកធ្វើពីការងារនៅនេះអស់រយៈ2ឆ្នាំមកហើយអញ្ចឹងយូរហ៎គេបែកម៉ែអូគេយូរហើយអញ្ចឹងដូច្នេះហើយត្រូវតែផ្ដល់លុយផ្ដល់កាក់ឲ្យគេទៅលេងម៉ែអូគេទៅចុះមកពួកគេមកពីឆ្នាំនេះមិនដែលបានឲ្យអីគេសោះឲ្យតែគេរស់តែមកពោះហ្នឹងធ្វើការហូបបាយរស់តែមកពោះហ្នឹងបើអញ្ចឹងអ្នកទាំងអស់ហ្នឹងក៏សុខអាណិតឲ្យលុយទៅលេងម៉ែអូតូណាពួកបាយយូរមកហើយអញ្ចឹងឲ្យក្នុងម្នាក់ចំនួន10កហបណៈប៉ុណ្ណាអញ្ចឹងដល់បានលុយក្នុងម្នាក់10កហបណៈឲ្យបានក៏សុខថាអស់ឲ្យទៅលេងម៉ែអូណែទៅ
ឲ្យទៅហើយបើតែឯងមកទៅមកបងមកបើឲ្យទៅណាពួកបាយយូរមកហើយចឹងពីរឆ្នាំក៏ដល់បានយើងសុបាយចិត្តខ្លាំងយូរមកណាចុះបាននិយាយថា2ឆ្នាំមកឲ្យបាយមកថ្ងៃអូ2ឆ្នាំមកនេះគួរតែណាហើយហើយណាមួយម៉ែអើនៅស្រុកហ្នឹងក៏វាគ្មានជីវភាពអីគ្រប់គ្រាន់ដែរណាវាគ្នាណាចឹងពីរឆ្នាំបានហើយក៏នាំគ្នាមកមកស្រុកយូរមកដល់មកស្រុកមកដល់ពាក់កណ្ដាលផ្លូវពីអីពាក់កណ្ដាលផ្លូវមានវត្តជាតិពុនមួយប៉ុណ្ណាវត្តជាតិពុនមួយមកដល់ខែហ្នឹងខែគេធ្វើកឋិនយូរណាដល់ខែគេធ្វើកឋិនគាត់ឃើញមនុស្សអ៊ូអរនៅវត្តជាតិពុនហ្នឹងបងដល់ឃើញមនុស្សអ៊ូអរនៅវត្តជាតិពុនហ្នឹងតចូលសួរគេថាចុះកន្លែងហ្នឹងហេតុអីបានចម្លែកហ្នឹងបានមនុស្សច្រើនហ្នឹងដល់សួរគេទៅទេច្រើនហ្នឹងគេនាំគ្នាធ្វើបុណ្យកឋិនហើយដល់ចឹងសួរគេទៀតសួរថាធ្វើបុណ្យកឋិនដើម្បីអីថាធ្វើបុណ្យកឋិនហ្នឹងដើម្បីឲ្យបានបុណ្យនៅអានសង5យ៉ាងដូចស្មើរៀបរាប់ប្រាប់ញោមចឹងណាណាដើម្បីបានចឹងហើយដល់ចឹងទៅពីដាក់ឮសួរចឹងថាអូចឹងខ្ញុំសុំចូលមកហើយដល់ហើយអ្នកទាំងអស់ហ្នឹងថាអេឥឡូវអត់មានអីត្រូវចូលទៀតទេដល់ជាតំបងគេញោមបើគេថាសុំអត់ខ្ញុំចូលបានតិចផងតំបងទៅបងមកគេឆៃឆេមើលនៅក្នុងត្រៃស្បងទាំងអស់ហ្នឹងទៅមើលទៅនៅខ្វះជេគាត់ណាណាដល់ខ្វះជេថាអូឥឡូវបើតែឲ្យចង់ចូលនៅខ្វះជេទៅជេមកដល់ចឹង2នាក់ហ្នឹងក៏ចំណាយចំណាយបណ្ដាហ្នឹងទៅទីជេយកមកដល់ទីជេយកមកចឹងទៅចូលមួយគេដល់ចូលមួយគេហើយរួចវានឹងទៅក៏សុំលាគេទៅផ្ទះណាណាទៅផ្ទះដើម្បីបាត់ម៉ៃបាត់អោយវើយដល់លាគេចឹងគេទាំងអស់គ្នាថាអូកំតងអាបណាចាប់ស្ដាប់លោកទេសនាសិនព្រោះងាកនេះណាពុទ្ធលោកសំដែងធម៌ទេសនាដូចមិនពេលវិញទេមកនឹងសូត្រមន្តសំដែងធម៌ទេសនាចឹងបើអញ្ចឹងទៅអ្នកទី2ហ្នឹងថាចេះស្ដាប់ធម៌ទេសនាដើម្បីអីថាស្ដាប់ធម៌ទេសនាដើម្បីឲ្យដឹងពីយើងធ្វើបុណ្យកឋិនហ្នឹងថាបានអានសំវិច1វិច2ហ្នឹងដើម្បីឲ្យដឹងអញ្ចឹងអ្នកទី2ហ្នឹងក៏ច្រាស់ខ្លាំងសុខចិត្តនៅស្ដាប់ធម៌ទេសនាប៉ុណ្ណាតែអញ្ចឹងទៅស្ដាប់ធម៌ទេសនាពេលហ្នឹងពុទ្ធលោកសម្ដែងធម៌ទេសនាពីអ្នកដែលធ្វើបុណ្យបានអានសំទាំង5ដូចមករៀបរាប់ហ្នឹងអញ្ចឹងផ្នែកខាងស្រីគេស្ដាប់បានអានសំ5ហ្នឹងក៏គេដោតនៅក្នុងចិត្តគេចេតនានៅក្នុងចិត្តគេហ្នឹងខ្ញុំគេថាអូអានសំទាំង5ត្រូវតែសុបាយចិត្តយកឲ្យតរបាទដល់បរោះហ្នឹងអត់ស្ដាប់មួយទៅស្ដាប់មិនដឹងស្អីអត់ស្ដាប់អត់បានអត់យកចិត្តទុកដាក់ណាខ្ញុំណាឥឡូវចូលយកមើល2អ្នកហ្នឹងតើណាណាមិនអីមិនចុងមកចប់មួយថាបានលទ្ធផលមួយណាបានលទ្ធផលមុនមួយណាបានលទ្ធផលច្រើនពីពីការស្ដាប់ខ្ញុំគេស្រីគេស្ដាប់គេយកចិត្តទុកដាក់គ្រប់តាប្រអស់ប្រពុតលោកសំដែងទាំងអស់ណាហ្នឹងហើយបានឲ្យស្ដាប់យកចិត្តទុកដាក់ហើយគេសុបាយចិត្តទៀតណាដល់បរិយ័តហ្នឹងគ្នាស្ដាប់អត់មានចិត្តទុកដាក់ហើយក៏អត់ចាំអីបានបន្តិចអត់អត់ចូលចិត្តអីតិចអត់ចូលចិត្តស្ដាប់ក៏ហ្នឹងហើយអញ្ចឹងបច្ច័កតទៅទៀតដើម្បីឲ្យឆាប់ចប់ហ្នឹងណាទេកាលអីតទៅ2ណាក់ហ្នឹងអស់អាយុទៅណាក៏ដល់អស់អាយុទៅបាននិយាយថាស្អីហ្នឹងបានប្រកបជាគោលស្ដេចក៏ដោយសារគេស្ដាប់បានអានសំ5ហ្នឹងហ្នឹងហើយឥឡូវជិះកោតជាគោលស្ដេចគេបានអានសំទាំងក៏ទាំង6ហ្នឹងទាំងពីបញ្ញាទាំងពីរូបសម្បត្តិទាំងពីសម្លេងទាំងពីស្ថានភាពគេអីស្អាតស្អាតមែនទេយកត្រកសម្បត្តិអីគឺបបោពួកគេកោតជាគោលស្ដេចហ្នឹងហ្នឹងហើយអានហ្នឹងអានហ្នឹងគេស្ដាប់ឲ្យយកចិត្តទុកដាក់ពីដោយចេតនាគេស្ដាប់ចាក់ទុកដាក់ហ្នឹងណាហើយដល់បរោះហ្នឹងស្ដាប់អត់ដឹងអត់អីគេទៅកោតជាគូនក្រនៅតាមតំបន់ជនបទខឿនក្បៃខឿនក្បៃអ
្រោកូនឃ្វាលកបីឃើញក្រក្រពេកហ្នឹងខ្ញុំក្រក្រឃ្វាលតែកបីគ្មានខោស្លៀកបងអត់មានខោស្លៀកទេទឹកហ្នឹងយកដល់ហើយចឹងបច្ចៈតទៀតខ្ញុំដល់និយាយពីអ្នកទាំងពីរហ្នឹងវាមានរូបរាងពេញវ័យប៉ុណ្ណាយើងនិយាយពីកូនស្ដាច់ដែលហៅថាបានប្រកលជាស្ដាច់ហ្នឹងនាងមានមានរូបពេញវ័យចឹងទៅក៏ធម្មតាស្ដាច់ទីដើររើសគូសកខ្ញុំហ្នឹងដើររើសគូសកឲ្យគូស្រីគេហ្នឹងគ្រប់ស្ដាច់100ប្រទេសណាហ្នឹងដើររើសទៅប្រទេសណាក៏មានចូលចិត្តប្រទេសណាអត់ចូលចិត្តទេស្អាតមិនក៏មានអត់ចូលចិត្តហ្នឹងដើររើសតាមទីក្រុងតាមប្រទេសណាអីក៏មានអត់ចូលចិត្តដែរដល់ដើរសក់គ្រប់អស់ឲ្យមានចូលចិត្តហ្នឹងក៏ឲ្យអរិយអាមាត្យមន្ត្រីរាជការតើសក់អហើយទីក្រុងកន្លែងណាស្អាតស្អាតអីប្រទេសផ្សេងផ្សេងដើរគូសកអឡូវមានតែតាមជលបតអត់ជិះឲ្យជីកំរៃកាលនោះមានឡានមានអីទេញោមមានមានកំរៃជីកកាក់វាលស្រែកាក់គូជលបតហ្នឹងទៅជិះទៅសាវទៅដល់អាមន្ទប់ព្រេងដល់ដល់ព្រេងគេក្បាច់ចាំគឿកំរៃគេក្បាច់គឿកំរៃនោះជីកខោចែវបាទយល់ដល់ញោមគេបាទខោចែវហ្នឹងខោចែវសិតតែប៉ុណ្ណាប៉ះ4 10ប៉ុណ្ណាអីនេះញោមនឹងហេតុអត់មានអាវពាក់ទេគេហៅអបរោះកំសត់ដែលគ្រឿងបីគេហៅថាអក្រាក្រាអ្នកសុកណាក់ពូគេហៅថាអក្រាក្រាពូវាខ្មៅអក្រាក្រាពូវាគ្រឿងតែបីហើយគ្រឿងបីវាហក់តែទឹកបឹងបន្លាយហ្នឹងហើយដល់ចឹងទៅអាទឹកបីងូតហ្នឹងយូរទៅវាមិនខ្មៅខ្ញុំណាដល់ខ្មៅទៅខ្មៅដូចកបីដែរណាដល់កបីដែរគេមិនហៅឈ្មោះអីហៅឈ្មោះតែអក្រាក្រាតើនាងនឹងធ្វើតាដល់ណងុយគូរបស់នាងតើពូអាម៉ាគូមន្ត្រីទៅអីអណាណាចេះថាលោកខ្មៅព្រីទៅលើខ្នងកបីហ្នឹងហើយហ្នឹងគាត់ខ្ញុំអញ្ចឹងដេញឲ្យពួកអាម៉ាត់ទៅទៅហ្នឹងហើយហ្នឹងដល់ពួកអាម៉ាត់រត់ទៅក្ដួងប៉ុណ្ណារត់ទៅក្ដួងទៅតាមតាមទៅអាក្រាក់ដែលជិះលើខ្នងកបីហ្នឹងវាគាត់ថាខ្លួនមនុស្សជ្រោមច្រាំងសិតទៅបេងសិតទៅអីណាច្រើនហើយខកចុះលើខ្នងកបីហ្នឹងបលក្ដួងរហូតដល់រហូតខោចែវក៏មិនចេះលើទៀតខ្ញុំរត់រត់រត់មែនទែនទៅដេញចាប់បាទដល់ចាប់បានយំហ៎យំពីលួងមិនក៏មិនសុខចិត្តទៅដែរណាដល់មិនសុខចិត្តទៅអញ្ចឹងទៅពេលនោះពួកអាមាពួកមន្ត្រីហ្នឹងក៏គេសុខចិត្តថាឥឡូវគុំយំអីទេហៅតោកនឹងនេះទេគេទៅឲ្យធ្វើជាស្វាមីរបស់ប្រមានទេគេមិនយកទៅធ្វើបាវអីទេណាអញ្ចឹងពួកអាមាហ្នឹងក៏បងអញ្ចឹងទៅក៏បានស្លៀកខោស្លៀកអីហើយក៏យកមកដាក់ឲ្យជីកលើខ្នងដំរីជាមួយនាងណាហ្នឹងអញ្ចឹងក៏ហែទៅក៏ដល់ហែទៅទៅដាក់ជីកលើខ្នងដំរីហ្នឹងអ្នកសុកអ្នកភូមិតាមជលបតគេមើលឃើញហែតោឃើញដំរីហ្នឹងគេថាចុះដំរីហ្នឹងមិនបោកដល់2ណាមានធម្មតាដំរីវាមិនបោកតែមួយណាបោកដល់2បោកដល់2ដល់គេថាវាច្រឡំគ្នាណាពួកគេថាវាខ្មៅខ្មៅឯណាបានតែបោកតែ3មកពួកក្បីហ្នឹងគេថាដំរីហ្នឹងបោកពីដល់2ម៉េះណារហូតទៅដល់រាជវាំងដល់រាជវាំងគាត់ទៅដល់ម៉ែអូឃើញគួតឈាមអស់នេះណាអូឈាមតោកូនហើយហេតុអីដល់រើស100ប្រទេសអត់មានត្រូវមួយណាសោះតែបើមកទៅជិះម៉ែអូបៃកងអស់ហើយមិនអាចរស់នៅបានទេបើចឹងពួកឯងទៅកាទៅណាបាត់សុខចិត្តកាត់កៅពួកឯងចោលមិនយកមនុស្សប្រភេទហ្នឹងមកឲ្យនៅក្នុងវាំងដល់ចង្រៃវាំងម៉ែអូកាត់កៅទៅយល់មិនចឹងពេលរង្វល់កូនមិនកូនហ្នឹងក៏សុខចិត្តដែរតែឲ្យពួកឯងកូនជួបបីជាលោកឪពុកប្រាំមេតាបីតាបញ្ហាជីវិតកូនយ៉ាងណាក៏គុំសុខចិត្តបោះបង់ទៅចោលពេលនោះក៏កូនប្រុសស្ដាប់ដល់កូនប្រុសស្ដាប់ឪពុកថាបើមិនស្ដាប់ទេ
គំនោនឹងដំណោនឹងបញ្ហាជីវិតចោលហើយដល់ប្រាស់វាតាធម្មតាម្ដាយឪពុកម្ដាយចិត្តតូនជាងឪពុកខ្ញុំម្ដាយថាឪពុកណាដើម្បីឲ្យមានជីវិតសុខភាពជាងពួកឯងពីណាស់ហ្នឹងគំនោនឹងអីឡូវមេត្តាឲ្យមានប្រពន្ធផ្លូវប្រាក់ដុំយកទៅប៉ុនប៉ុនផ្លូវ5ដុំចុះវាជាស្ដេចឲ្យ5ដុំមកចោលអាមាសហ្នឹង5ដុំហ្នឹងទៅពុតបោះតង់មួយនៅជំរំក្នុងព្រៃខ្ញុំណារបស់នៅក្នុងជំរំក្នុងព្រៃហ្នឹងអញ្ចឹងទៅស្អាប់តែនាងហ្នឹងក៏បានប្រាប់អក្រជាស្វាមីហ្នឹងថាឥឡូវបងឯងមិនអីទេកិច្ចការងារទាំងអស់ហ្នឹងទុកឲ្យអូនដាក់មើលបងឯងនៅចាំគុំនៅចាំអីហ្នឹងបងឯងថ្ងៃនេះត្រូវនៅមើលស្រូវអូនហាលស្រូវណាតែដល់មានសัตว์មានអីមកស៊ីស្រូវស៊ីអីហ្នឹងអញ្ចឹងជួយដេញសัตว์ហ្នឹងកុំឲ្យស៊ីស្រូវផងអូនទៅអស់ថាតើអក្រហ្នឹងក៏នៅមើលស្រូវឃើញសัตว์មកស៊ីចិត្តធម្មតានៅក្នុងព្រៃមានសัตว์មកស៊ីអញ្ចឹងក៏អត់មានអីបោកអាសត្វហ្នឹងយកអាដុំមាសប្រព័ន្ធប៉ុនផ្លូវអាដុំហ្នឹងមិនស្គាល់ថាហ្នឹងមាសខ្ញុំស្គាល់មាសផងអត់ស្គាល់ហ្នឹងមាសក៏យកទៅបោកបោកហ្នឹងទៅអស់ហ្នឹងសត្វដល់ប្រព័ន្ធហ្នឹងមកពីអស់វិញក៏បានទៅមើលអាថងដុំមាសទាំង5ដុំអត់ឃើញដល់អត់ឃើញសួរថាអើបងបងឲ្យមានយកអាដុំនេះ5ដុំទៅណាទេថាយកហើយយកទៅណាយកបោកមាន់ស៊ីសៅហ្នឹងក៏នោះដល់អញ្ចឹងសួរថាចុះហ្នឹងហេតុអីបងឲ្យយកបោកហើយអាហ្នឹងជាដុំថ្មធម្មតាបាទបោកហើយមានដុំថ្មហ្នឹងបងអាមាសហ្នឹងបងដល់អញ្ចឹងទៅអត់ក្រៅថាអត់មាសថាហ្នឹងឲ្យមាសអូបាទអានឹងមាសនោះអានោះក្រោយផ្ទះយើងខ្វះទេមិនយកអីអត់ទេបាទនឹងមាសអញ្ចឹងពេលនោះក៏បានប្រាប់នាងថានៅណាមើលបងឲ្យនាំអូនទៅមើលមើលតោះនាំមើលសុទ្ធមាសមែនយំហ៎សុទ្ធមាសបងមាសតោះតោះសុទ្ធមាសអញ្ចឹងទៅក៏នាំគ្នាទៅកាយយកមកដាក់នៅក្នុងជំរំនោះឡើងពេញទាំងអស់ដល់ពេញទាំងអស់ក៏សេសមុទ្រនឹងសេសាទៅឲ្យប្រាំមេតាវិដានៅវាំងហ្នឹងយំហ៎ថាឲ្យយកអាទិសយកឡានយកអីមកដឹកមានយកទៅដាក់ក្នុងរាជវាំងណាទៅសេសាទៅ2ដង3ដងក៏នៅតែឪពុកប្រះមេតាវិដានឹងមិនជឿដល់អត់ជឿអញ្ចឹងទៅស្រាប់តែញឹកញួយពេកក៏ប្រះមេតាវិដាក៏ប្រើអាមាត្រអត់មកតាមមើលតើវាកុហកឬក៏មិនមានមាសណាអីបានដោយងាយមកម៉េចដោយអត់សុខចិត្តយំណាដល់អញ្ចឹងទៅក៏ឲ្យអាមាត្រមកមើលដល់ឲ្យអាមាត្រមកមើលអាមាត្រថាសត្វមាសមែនទូលគុំទៅមើលមាសច្រើនណាស់ពេញខ្ទមគេនឹងហើយរហូតដល់នៅក្រោយតែគេនឹងសត្វមាសទាំងអស់ដល់លឺសូរជុំគេណាស់ប្រាស់មេតាវិដាគេនឹងក៏ឲ្យមកដឹកមាសទាំងទៅជុំដល់ដឹកទៅជើងទៅទៅដល់រាជវាំងហ្នឹងដាក់គូឲ្យពេញទាំងអស់មាសហ្នឹងបាទដល់ដាក់ពេញទាំងអស់រួចហើយប្រាស់មេតាបីដាក៏សុបាយចិត្តសុបាយចិត្តទៅក៏បានរៀបចំអភិស័យឲ្យនាងហើយទាំងអាក្រក់ហ្នឹងបាទគឺស្វាមីពុតប្រកបហ្នឹងជុំណារៀបអភិស័យផ្លេករូបអាក្រក់ហ្នឹងស្អាតបងយំប្រែខ្លៃស្អាតដូចមាសហ្នឹងបងស្អាតដូចមាសហ្មងបរោះ100ប្រទេសហ្នឹងកូនស្ដាច់100ប្រទេសអត់មានកូនស្ដាច់មួយណាស្អាតដែរគឺតែស្អាតជាងគេហ្មងយំណាចាំដល់ហើយបានប្រាំមេតាវិដាគាត់សរសើរមាសហ្នឹងអស់លៀងនេះចេះមាសនេះចេះទៅរកគូស្វាមីមកពីពួកនឹងម្ដាយដែលបានគាត់ថាគាត់មកខុសហើយហើយពួកឯងរឿងហ្នឹងខំមែនណាទៅគេស្អាតមែនហើយមានយកមកពេញរាជវាំងទាំងអស់មែនចឹងពួកឯងទាំងអស់ហ្នឹងក្រងរាជសម្បត្តិឲ្យបានថាជាការតទៅណាចឹងដាក់តាំងពីហ្នឹងក៏ក្រងរាជសម្បត្តិហ្នឹងរហូតទៅខ្ញុំណាលើគ្រឿងមកប៉ុណ្ណឹងនេះមុំខ្ញុំណាយកមកផ្នែកចង់កោតទៅជាស្ដេចបានចឹងខ្ញុំណាហ្នឹងហើយបានចឹងហើយថែមនឹងខ្ញុំធ្វើបុណ្យធ្វើឲ្យតាំងចិត្តដូចស្រីចឹងណាដូចស្រីចឹងហ្នឹងមិនបានឆាប់បានស្រួលអ
ឲ្យបើតាតាំងចិត្តធ្វើដូចអាប្រុសហ្នឹងឃើញវាវេកាទៀតទៅឃ្វាលបីហ្នឹងមិនធ្វើទេខ្ញុំហ្នឹងហើយអញ្ចឹងធ្វើទៅត្រូវមានចេតនាចិត្តប៉ុណ្ណាចិត្តធម៌ទីស្នាតែសំដែងមកអំពីពាក្យថាកថាហើយនឹងអានិសង្ឃចំពោះវិខោការស្រោអានិសង្ឃប្រញ្ញាញោមប៉ុន្តែនេះក៏សំគួរដល់ពេលវេលាមកចប់ប៉ុន្តែមុនមកចប់ក៏សូមបំរើមុំពុទ្ធធម្មនៅកងការមហាកសលអតិកាធិបមានទានធម្មទានចៃជូតដល់មេត្តាវិតាដូនតាកងការយន្តការអពសនារបស់ញាតិយមទាំងអស់ដែលបានទទួលកាយសម្លេងឋានអពីលោកទាំងនេះទៅការបរៈលោកខាងនេះយូរយារហើយក្តីថ្មីថ្មីនេះក្តីសូមមកទទួលយកផលពីញោមបានធ្វើបុណ្យកថាទាននេះពេលដែលបានទទួលហើយសូមឲ្យរួចផុតចាកកម្មពីវិរិយទាំងអស់នោះបានទៅកលលោកឋានសុគតិភពដល់ឋានសុគតិភពហើយងាករេបាយក្រោយឲ្យគួរជេងសេរីមង្គលបុលសុខចម្រើនគ្រប់ប្រការកើតមានដល់ញោមទាំងអស់គ្នាណាទោះបីជាម្ចាស់ដើមបុណ្យកថាទីមិនមែនជាម្ចាស់ដើមបុណ្យកថាទីហើយព្រមតាំងប្រកាសណាគ្រប់ព្រះអង្គណាសូមបានជួបប្រទេសបាសកិច្ចនៅពុទ្ធពលប្រាំប្រការគឺអាយុវណ្ណៈសុខៈបលៈនិងព្រះវិណៈសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺប្រសិទ្ធភាពប្រគល់ម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់មានសេចក្តីប៉ុនប៉ងដំណងប្រាថ្នានៅសម្បត្តិណាពួកណាសូមឲ្យបានសម្រេចគ្រប់គ្រប់គ្នាបំពេញអត្ថានឡើយអាចារ្យនៅទីតាការសម្ដែងគោលទេសនាក៏សំខាន់ជាប់ដោយសង្ខេបអេវែងសាធុសាធុសាធុកាអង្សំតាំងត្រីហថាទាំងគូ
កងប្រណាំក្រាបថ្វាយបង្គំគុណកែវបីព្រះពុនព្រះមានលោកខ្នល់ហើយដល់ចំណាយទី2
ព្រះអង្គចិត្តគុណឆៃថុលក៏សាងបុណ្យទានណាបានបុណ្យបានបុណ្យបានចិត្តសន្យាថាទៅហុយហើយសាងចិត្តអនុមោទនាគ្រប់គ្រប់គ្នាសូមអនុមោទនាតោះតនេះគឺការចំណាយដោយព្រះធម៌ទេសនាត្រែ2យល់ណាមានន័យថាព្រះធម៌ទេសនាជារបៀបចោតឆ្លោយគឺលោកអង្គដាក់ចោតនៅតាមទៀតដែលឆ្លោយបាទខ្ញុំសូមយកលោកពុទ្ធបរិស័ទទៅជ្រាបលោកនេះថាគូយូឡានតាំងតែទីទីផលគេទុំឯថាផលយោផលព្រះព្រះកាទីណដាណា We are very happy to see you all here and thank you very much for coming. Now we are going to have lunch and the other 2 months are going to be the matter from the two chairs here. So I think you cannot listen to, and you cannot be present, you can go to the basement and sit on a chair, have coffee there or whatever you want.
មុនប្រទេសថាសោមនុមោទនីសោមនុមោទនីប្រធមទេសនាសោមត្រង់ស្ដាប់ស្ដាប់ប្រធមទេសនាយកសោផលបន្ទរគ្រប់នេះសោមនុមោទនីសោមអនុមោទនីតតរោធម្មាវត្តន្តកអាយុវណ្ណោទុក្ខោទោយៈអាកិតិសហនៃគុតិកាមិតិវត្តតោចរំចរានតតតោវិតោយុគតោរតតតញ្ញាគុតោតតញ្ញាគុតោជាយោគតោតែបានជួបមកពីទីទីទីឆ្ងាយឡើងព្រះអង្គបានឲ្យស្គាល់ថាព្រះអង្គបានយោគយល់ឲ្យស្គាល់ថាទេវតាទេថាសត្វទាំងតែជាអ្នកៀបប្រសាទទៅក្នុងទីកតារបស់ព្រះឡាងដាក់តែកត់ដាក់លះបង់ព្រះវិញ្ញាណត្រកកាត់ព្រឹទ្ធិនិព្វានក្នុងតាមបបតក្នុងព្រះពុទ្ធសាសនាឲ្យជាអស់មួយដែលមានប្រយោជន៍មានន័យក្នុងប្រតិកម្មយុទ្ធយោទាំងអស់ទៅតែជាអ្នកពុទ្ធសាសនាទៅថតទៅថតនៅពុទ្ធសាសនាដូច្នេះហើយចូលទៅឧបការសម្រាប់សម្រាប់សាសនាទៅយុទ្ធយោពុទ្ធអរិយៈគ្រប់ទិដ្ឋីទាំងអស់ដែលមានប្រវត្តិមាននិងវត្តមានចូលមករួមប្រជុំសាមគ្គីគ្នាទៅឯកឆាននៅក្នុងថ្ងៃនេះបានគ្រប់គ្រប់អង្គគ្រប់គ្រប់ជាទី1ទី2ទី3ទៅបបាទយោពុទ្ធកោសៈទាំងអស់បាត់ទៅមកបាត់ទីបាត់បាត់តាបាត់កាយប្រហែលជា2ម៉ោងដល់បីត្រង់ត្រង់ស្ដាប់នៅព្រះសន្ធិពិសេសទេសនាអរគុណអរគុណដោយខ្ញុំកណ្ណាសាធិទាំងពីរព្រះអង្គក៏បានទទួលសម្រាប់អ្នកគៀជាអ្នកតែទៅពោលអំពីទេសនាក្នុងលីអកាសវិកបន្តែតែព្រះធម្មវិសេសទេសនារូបពីបច្ឆាវិស័យកញ្ញានៅក្នុងទីខ្ញុំកណ្ណាសាធិទាំងពីរអង្គសូមព្រោះការអធិត្រ័យខន្តីអភ័យទោសអពីវណ្ណកណ្ណាគ្រប់អង្គញាតិយោពុទ្ធបរិស័ទជាម្ចាស់តាមទានប្រធានតាមការបានដឋានក្នុងវិលាអាកាសនេះតែងតាបខ្ញុំបដាស្មារតីទាំងពីរព្រះអង្គបន្តែប្រហើយនឹងតែគ្រួគ្រួងលោកស្វាថាបតាកលៃវិក្រ័យអធិបាយក៏ក្រៃមិនពីរូបិតាទៅតាមតតិន្ទ្រាយរំរបស់អង្គលោកអ្នកត្រូវទៅតាមបតីទឹកចក្រកម្មាជុំអង្គៀបយោពុទ្ធលប្រាសិទ្ធិថ្ងៃនេះក៏ត្រូវព្រះការជាស្រ័យខន្តីអភិទោសឲ្យពុទ្ធខ្ញុំកណ្ណាថាភាពសំដែងចតាប្រតិបញ្ញាទៅចាំតិចទូទុតាដាល់តែពុទ្ធអង្គវិញទៅក្នុងស្រោមហើយដល់វិជាជាប្រងវិញមានទៅក្នុងគួនដល់ពេលហានីស្អាតល្អមកមុនទៅឯនៅក្រៅខ្លួនជូនត្រូវតាលឬអាចិតទ
្រៃជឿពួនគួមឯងមានធ្លាប់ព្រោះតែកេះតតឬឯងមិនភ្លេចណាជាថាគំនិតតែគំនិតតែអភិប្រាយគំនិតតែប្រពន្ធអត់មានទៅហើយគំនិតតែបាយតែមានបំណុលចាំតែញាតិញោមពុទ្ធោសាច់ទូលះបងពេលវេលាកលាក់មកឬក៏មកមកដើម្បីស្មោះស្ម័គ្រសមាធិចង់ចិត្តដាក់យកមុខធម៌ធម៌ណាដែលយើងចេះហើយឬចេះធម៌ណាដែលយើងចាប់ចេះឬចេះធម៌ណាដែលយើងចេះណាធ្វើយើងចេះណានោះជាគុណជាសល់ជាបញ្ញាបច្ចុប្បន្នចាំតែសូមធ្វើការជាអរិយអភ័យទុកដល់ខ្ញុំតាមសាភិត12ព្រះអង្គសូមប្រគេនពរនិងចម្រើនពរនៈមោទស្សៈភិក្ខុតោរតោសម្មាសម្ពុទ្ធស្សនៈមោទស្សៈភិក្ខុតោរតោសម្មាសម្ពុទ្ធស្សនៈមោទស្សៈភិក្ខុតោរតោសម្មាសម្ពុទ្ធស្សនៈមត្ថរតនកិយស្សវន្ទាមិខ្ញុំបកករណាសូមលំអងកាយក្រាបថ្វាយបង្គំនមស្ការចំពោះព្រះជន្ម3បានដល់ព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1នឹងព្រះសង្ឃរតនៈមួយដោយសេចក្តីគោរពតាមសក្ការជ្រះថ្លាចតនន្តរង្គធម្មន្តេសសោមិលំដាប់អន្តរបន្ទាប់អំពីវត្តសម្បត្តិការដោយសង្ខេបផ្លេនេះទៅក៏ដល់ពេលវេលាតែខ្ញុំបកអនាថាភាពទាំងពីរព្រះអង្គលើកយកប្រធានមកសម្ដែងចែកជូនប្រគេនដល់កណ្ណាគ្រប់អង្គយកយកពុទ្ធបរិស័ទនៅក្នុងវេលាឱកាសនេះប៉ុន្តែមុននឹងសម្ដែងដោយសារព្រះធម្មកិថាឡើងលើត្រែដល់ទៅ2អង្គចាំញាតញោមខ្លះទៅយល់ញាតញោមខ្លះក៏ដឹងញោមខ្លះក៏មិនដឹងក៏តើការសម្ដែងធម៌ទេសនាក្រែពីនឹងមានលក្ខណៈយ៉ាងណាតើសម្ដែងម្ដងម្ដងឬក៏សម្ដែងម្ដងទៅ2អង្គហើយព្រះអង្គណាធំព្រះអង្គណាតូចព្រះអង្គណាទូព្រះអង្គណាឆ្លើយចាំទេយើងធ្វើអ្វីទៅតាមពុទ្ធបញ្ញត្តិពុទ្ធានុញ្ញាតអរគុណបច្ឆាវិស័យឥន្ទ្រាសង្គីឥន្ទ្រាក្រែពីគឺសំដែងវិធមវិញ្ញាណមហាថែនិងអហុខែឥឡូវញាតិយើងបានដឹងថាព្រះអង្គណាមហាថែអង្គណាអហុខែទេបានដឹងព្រះអង្គណាតូចអង្គណាធំនេះណាអញ្ចឹងហើយតែងតែតម្រូវឲ្យខ្ញុំកណាស្មារតីតែងតាំងទៅតាមខណ្ឌសានាមក៏ដើម្បីជាការងារស្រួលក្នុងវិធីសំដែងវិធមទេសនាកុំឲ្យបោកប្រវល់តោះយើងស្មៀងបងកុំមាត់កុំបរាស់កុំកេះកុំគៀវលួយគិតក្នុងប្រពោកសិនទៅណាចាំចាប់ទេសនាយើងទូទាត់កុំអើថាងថាងតិចតិចបាច់ថាងនឹងថាងច្រើនមកដល់ទៅក៏ព្រមទេមានត្រូវការតែងតាំងទៅតាមកតិកនាមចាំទេកុំឲ្យពេលវេលាវាវែងអន្លាយអត់ប្រយោជន៍ខ្ញុំកណាអាមាភាពខ្លួនឯងកំពុងនិយាយកំពុងថាហ្នឹងណាព្រោះយើងគិតទៅតាមពុទ្ធសាសនាវិន័យការវិភកសំគេមិនគិតអាយុចាញ់ពីពោះម៉ែទេណាគេគិតអាយុពីថ្ងៃសាងរបស់ខ្លួនអរអំណាចពុមុនកលតិទីក្រោយតតិទីក្រោយត្រូវមានថាមហាថែព្រះអំណាចពុក្រោយជាអនុថែចឹងនេះចឹងបថាប្រហែលជាពុមុនព្រះអង្គពិចារអធិការវត្តសាមគ្គីធម្មការាមព្រះអង្គចាំតធេរាធម៌ពុធឿនចាំទេសូមតែងតាំងខ្លួនឯងជាព្រះមហាខែចុះក៏តាមលើកអីខ្លួនឯងតែងតាំងខ្លួនឯងទៅឲ្យវាបោះថាឲ្យខ្ញុំជាប់តែនិយាយយកកំដៅស្គាល់អាត្មាអាត្មាកំដៅស្គាល់ញោមអ
្លៃអតាលឃោសនាទៅបានពុកលួយនឹងបានខែនឹងបានអស់ស្នោធ្វើធំបោះខ្ញុំជាប់ទេចាំមើលតែងតាំងខ្លួនឯងបន្តយើងណាតែងតាំងខ្លួនឯងជាព្រះមហាថែមួយទួលទីជាអ្នកគ្រូដល់លោកថែនៅបញ្ហាកម្មផលផ្សេងផ្សេងដែលញាតិញោមឆ្នោតឬក៏ស្មារតីឲ្យអាចទូទៅព្រះមហាថែបានចាំពេលសូមតែងតាំងព្រះគ្រូចាន់ចក្រធារោវិចារកាវត្តពីធម្មការាមពីក្រុងញូវយ៉កជាលោកថែអ្នកទូលនិតិជាអ្នកឆ្លើយទៅបញ្ហាកម្មផ្សេងផ្សេងនេះគឺជាការតែងតាំងអត្តនោម័តខ្ញុំបណ្ដាលតែឯងទេតែព្រះអង្គព្រមឬគុណព្រមមិនតាន់កម្មថាយ៉ាងណាទេព្រះអង្គព្រមព្រះអង្គថ្លែងថាយ៉ាងណាបើនិតិខាងនេះគឺការតែងតាំងរបស់ខ្ញុំកណ្ដាលសមាធិហើយព្រះអង្គព្រមព្រមទេសូមលើកវាងមីក្រូបញ្ចេញនូវតកសញ្ញាដល់ដល់ញាតិញោមខ្ញុំកណ្ដាលសូមរតនីអេមោទស្សៈភិក្ខុវេទោរហតោសម្មាសម្ពុទ្ធិសាអេមោទស្សៈភិក្ខុវេទោរហតោសម្មាសម្ពុទ្ធិសាអេមោទស្សៈភិក្ខុវេទោរហតោសម្មាសម្ពុទ្ធិសាខ្ញុំបកករណាសូមអភិវន្ទបន្ទន់កាយវិជ្ជាចិត្តក្រាបថ្វាយសព្វនាសអតាគុណព្រះរតនត្រ័យដើម្បីគុណពុទ្ធគុណពធនិងគុណប្រសង្ឃដោយសេចក្តីគោរពសង្ខេបໃຄតែប៉ុណ្ណេះចឹងបន្តពីនេះទៅក៏សូមឆ្លើយតបនៅសន្និការរបស់ព្រះមហាថេរដែលលោកមានសន្និការអំពីនេះបានតាំងថាថាវិកលៀមឬក៏សន្និបាតនាមចំពោះខ្ញុំសួរនៅបញ្ហាកម្មទាំងអស់នោះបើសិនណាទីណាដែលខ្ញុំករណាអាមាភិបមិនបានដឹងមិនបានឮមិនបានឃើញអានឹងសុំវេឲ្យបុគ្គលម្ចាស់ទទួលដោះស្រាយវិញហើយដល់ចំណុចទី2សំដួលណាភវណាវិន័យណាដែលព្រះអង្គម្ចាស់សួរឲ្យក៏ប៉ុន្តែខ្ញុំបករណាបានឆ្លើយទៅដែរក៏ប៉ុន្តែមិនទាន់ទៅមិនទាន់ចប់ចឹងសូមមេត្តាជួយកោះស្រាយវិញ្ញាណចែកជូនពុទ្ធបរិស័ទឲ្យបានច្បាស់ផងហើយក៏ទី3បានន័យថាធម៌ណាវិន័យណាដែលខ្ញុំបករណាងឿឆ្ងល់ណានៅសំណួរទាំងអស់នោះសូមសួរទៅប្រគល់ម្ចាស់វិញផងចឹងបើសិនណាប្រគល់ម្ចាស់ព្រមទទួលនៅចំណុចទាំង3ប្រការនេះខ្ញុំករណាមិនជំទាស់អីទេទទួលនាមថាជាលោកខែដោយរីករាយសូមអនុមោទនាថាសុខសីណាស់លោកខែយាយមដល់ហើយលោកយកព្រមហើយណាតែមានលក្ខណ្ឌលក្ខណ្ឌអរិយហើយរួចហើយគួរទៅវិញមកព្រះមហាខែវិញទាំងគ្រប់អនុមោទនាទាំងអ្នកស្តុកវរៈជយកណាស់ទៅលើព្រះតាអតិបន្តាពុទ្ធសាសនាប្រឡងទៅហើយបាន2561ព្រះវិតាថាដូចឆ្នាំរកាអតិសពុទ្ធសករាជ2561ត្រូវនឹងថ្ងៃអាទិត្យទី8ខែតុលាឆ្នាំ2017ដែលញាតិញោមពុទ្ធបរិស័ទទាំងអស់តាមពិត្រៃតូចរហូតដល់ដល់ត្រៃធំបរិខាស្លាកដកមកមួយនៅទីឆ្ងាយចាំឆ្នាំតបលរែទាំងអស់
ដែលយកមកឧបត្ថម្ភគំភីឲ្យស្ទើបញ្ញាកម្មវិធីបុណ្យកឋិននៅក្នុងថ្ងៃនេះអាកើតឡើងសត្វសង្ឃាយញ្ញៈពុទ្ធបរិស័ទលះបង់នៅមច្ឆរិយៈពលគឺសេចក្តីកំណាចយករបស់ទាំងអស់ដែលអត់ខ្លាំងតាមបទទុកសពុទ្ធសាសនាធ្វើអបទាំងអស់នេះឲ្យទៅជារបស់នៃប្រយោជន៍មានខ្លាំងតាសម្រាប់ជីវិតគ្រប់តខ្លួននិងបច្ចុប្បន្ននិងអនាគតដែលញាតិញោមពុទ្ធបរិស័ទមានលៀមមានឈ្មោះតែព្រះអង្គចៅអធិការអានម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតដែលមានញោមកៅព្រីតានិងញោមព្រាបម្លៃដែលជាម្ចាស់តាមទានប្រធានតាមបុណ្យត្រៃធំនៅក្នុងថ្ងៃនេះតាំងពីម្សិលរហូតដល់ថ្ងៃនេះកម្មវិធីជាបន្តបន្តអត់ទៅរីងណាព្រោះលោកពេជ្រទេសនាមកែទៅហើយគាត់អស់ចិត្តអស់សទ្ធាពេលនេះបុណ្យត្រៃទីមកែទៀតចង់ដឹងអំពីអានិសង្ឃចង់ដឹងអំពីបញ្ញកម្មដែលញាតិញោមបានធ្វើនឹងមានន័យទីក្តីយ៉ាងម៉េចមានអានិសង្ឃយ៉ាងម៉េចបបានប្រទូលគូលគ្នាតាមទីគ្នាព្រមព្រៀងគ្នាទាំងអស់លោកសំដែងធម៌ឫសេះទេថ្នានៅក្នុងពលាឱកាសនេះតាមបីបញ្ជាក់ជាបដិការៈតបស្នងចំឡងសទ្ធាសច្ចៈបតីកណ្ណាគ្រប់អង្គញាតិញោមពុទ្ធបរិស័ទដែលមានវត្តមាននៅក្នុងទីនេះសត្វតាជាអ្នកមានប្រសាទោមនោចេតនាជាខ្លាជឿជាក់ជឿចង់ជឿតំណជឿល្អមើលជឿល្អស៊ីខាងធ្វើបុណ្យបានបុណ្យបានកសលអត់ចិត្តស្នោចិត្តសង្ស័យដោយអនុខែរៀបរាប់នេះមិនមកក្រែយំណាក៏ងាកមិនមកក្រែម្នាក់ឯងបានក្លានិក្រោទៅឯងទៅអានការទៅទីលំឡំសាច់ដុំពុតដុំដៃវាយគេវាយឯងជំនឿថ្ងៃនេះវាយបិទចេញទៀតចាំមើលតើមានសមត្ថភាពខ្លាំងដល់ប៉ុណ្ណាអនុខែចេះចាំធរអាទថាបល័យក្តីអធិប្បាយសួរមិនទើសួរមិនតល់សួរកន្លែងណាឆ្លើយកន្លែងហ្នឹងតើកន្លែងណាឆ្លើយព្រួយទេស្ទឹកដើមAnd then click over here to back to proclaim. I ask you, you answer. If you don't answer my question, you step down. Okay? ចាំទេពយល់ព្រមអស់ហើយហើយដោយសារពេលវេលាខ្លីមើលទៅដូចបិទដកណាស់ទៅព្រោះទេសនាក្រែពីនឲ្យចាំក្រែក្រែពីនឲ្យចាំចំណាយពេលតែផលល្អព្រឹត្តាតមកបានកន្លះទៅទីម៉ោងឯតើយើងយកមកយកមកតែទួលទួលតើមកវិឆាទៀតនេះມັນល្អក៏វាមិនព្រួលប្រហែលទេយកណាស់ចាំមើលតាចូលកាត់អត្ថាវិបាយសិតាយ៉ាងណាទេហើយយើងយកពុទ្ធពលតាអាយុត្រាស់ជាខ្លះសូមតន់ជាទេសនាតែបើវិទុទូរទស្សន៍អនឡាញ YouTube ដាក់ពីទៅវិធ្វើកថានឹងវាមិនបានប៉ុនធ្វើមិនបានល្អលោកទេសដាក់យកមិនខ្លះហើយយកណាស់សូមគុំមាត់ចាប់ហើយលោកទេចាប់ទៅទូទៅលោកទេពីអីដល់លោកទេពីអីហ្នឹងចឹងទេយើងយោងតាប់មកទេគុណតបទៅទីក្រៅតបទៅទីដល់បីជីវិតបញ្ញាយោណាព្រោះទាយតកតេអោខាំងសັດឆ្លងអនុគបបានដោយសារទធាយោណាហើយទធានឹងទធាប្រកបដោយបញ្ញាទធាត្រូវទធាចំមិនមែនទធាកសុំមិនទធាតអណ្ដើកមិនទធាផ្នែកកាមយោណាយោគយោទធាទទួលទធាតនដើរទធាផ្នែកកណ្ដាលទៅឆ្លងឆ្លងអត់ផុតទេរួមខ្លួនទៅមូតលយោទធាដែលប្រកបដោយបញ្ញាមានទធាញាណសាមយុទ្ធអសង្ការិកទធាទធាហ្នឹងជឿខ្លួនឯងធ្វើខ្លួនឯងអត់មានណាអស់ទៀងទេយោម្លៃហ្នឹងថាមានណាទៅស្តុកមានណាទៅអស់ទៀងអត់
អាហើយចាំបានសទ្ធានឹងល្អសទ្ធានឹងឆ្លងទុកបានសទ្ធានឹងបានបន់សទ្ធានឹងបានអានអីតាមហើយបើយកតតាំងកតិថាសទ្ធាញាណវិបយោសទ្ធានឹងគេអោពិជាអាគឺរុញគេចាននំបានមកចូលសឺតខាន់នឹងសទ្ធានឹងឆ្លងលោកទាំងពួកនឹងមិនរួចទេយល់ណាក៏សទ្ធាទៅស៊ូយំដល់ណាទៅស៊ូតតិទៀតមិនជឿចឹងយល់អីអើហើយដើតោះគេចាក់ទូបានមានក្បាលយ៉ាងហីហើយអានេះគឺសធាដែរសធាតនដែរសធាកស៊ូហើយសធាផ្នែកកណ្ដាលក៏មានលៀនមនុស្សដើរទៅក្បែរលបាច់សធា3ហ្នឹងឆ្លងឲ្យលោកទុកទាំង4ហ្នឹងមិនបានទេយល់ណាក៏ត្រូវយកសធាបកបដោយបញ្ញាដោយអាត្មាសំដែងមិនចឹងអសង្ខារិកសធាញាណសាវយុទ្ធសធាហ្នឹងអត់មានណាអស់ធាយ៉ាងណារួចច្រាងទេគឺស្ញាក់រលឹកនឹកខ្លួនឯងចាំធ្វើខ្លួនឯងអាត្មាអញធ្វើបុណ្យកថាធ្វើបច្ច័យ4បានបុណ្យបានអានិសង្ឃអានឹងបានសទ្ធានឹងមានយកបានឆ្លងផុតអរង4បានដូចយកមកឡាយព្រមទាំងកូនចៅក្រុមគ្រួសារបុត្រីបត្រាបសាមកតាត្រឡោះកំងមេម៉ាយចៅតូចចៅខំឃើញមកតាមរនីរហូតសពតដល់ថ្ងៃនេះមកអស់មិនសល់ផ្ទះទេចាក់សល់ផ្ទះចោលអ្នកធ្វើតាមកន្លែងណាក៏សុំច្បាប់មកអស់ដែរម៉ែអញអើអញធ្វើប៉ុនឬអីអញមកខ្មាស់គេចឹងលះបង់ការងារលះបង់លុយតាក់លះបង់ពេលវេលាចូលមកជួយជុំជែកអោស្តោម្ដាយឪពុកបងប្អូនក្រុមញាតិធ្វើប៉ុនទៅឋិននៅក្នុងថ្ងៃនេះប៉ុននេះប៉ុនធំក្នុងព្រះពុទ្ធសាសនាដែលជាប៉ុនពុទ្ធានុញ្ញាតពុទ្ធបញ្ញាដែលព្រះអង្គទ្រង់អនុញ្ញាតឲ្យព្រះភិក្ខុសង្ឃធ្វើឋិននៅក្នុងថ្ងៃនេះក្នុងខែនេះក៏ប៉ុននេះគឺប៉ុនឲ្យព្រះអនុញ្ញាតតព្រះអង្គបន្ទាល់ព្រះអស់ពេលដែលព្រះអង្គគួងព្រះធរមាននៅយល់ណាអើតែប៉ុនកាត់កាលព្រះវរៈទៀតទេប៉ុននេះគឺប៉ុនដែលព្រះអង្គបញ្ញត្តិពុទ្ធានុញ្ញាតតតព្រះអស់ព្រះអង្គថាប៉ុនគឺឋាននឹងឯងចឹងបាននេះព្រះសម្ដែងថាប៉ុននឹងប៉ុនពិសេសវិសាលប៉ុនល្អប៉ុនបានអានិសង្ខាម្នាក់ម្នាក់ចង់ធ្វើប៉ុនឬមិនងាយបានធ្វើចឹងប៉ុននឹងចាំម្នាក់ឯងទៅវិញពេលអនុខែពុយដកទៅហៅវិញវិញ20បាយញើនឹងចៅអតកាថាបាយញើអនុខែចាំបាយញើដែរបាយញើឯណាម្នាក់ឯងមានទីដាក់មកស្អីក៏អានម្នាក់ឯងតាមទីរបស់លោកដល់ទីជាបាច់លើសាអនុខែមកទំនួមើលអនុខែពីមុនអនុខែមកធ្វើអីតើមិនថ្ងៃនេះគាត់ពុតនេះគេអនុខែសុំរដ្ឋនីសួរនេះសួរដល់ខ្ញុំណាពីសិលវិញមកពីយប់ហ្នឹងក៏សំដងទៅប៉ុនប៉ុនអីសួរចឹងខ្ញុំជឿណាសួរសួរទៅពើខ្ញុំណាខ្ញុំជឿមិនខ្មែរតើក៏មហាថែចេះពើដែរខ្ញុំហ្នឹងបើសិនឲ្យក្មេងៗទៅពើចឹងឯងតំងបន្តិចតែបើធ្វើដល់មហាថែហ្នឹងក៏ធ្វើពើទៅឲ្យតំងសិនខ្ញុំហ្នឹងអញ្ចឹងស្លើយលេងបន្តិចខ្ញុំណាគាត់លោកទៅពើខ្ញុំស្លើយវិញទៅតែប៉ុននឹងប៉ុនកថាទានប្រគល់ម្ចាស់សូមទានជ្រាបណាដល់ទៅតាមដល់ទៅតាមមកអត់មើលបាយគេទៅខាងមុខណាយកថែម្ដងណាអរបងប្អូនកថាហើយកថាហ្នឹងជាមគ្គធម៌ភាសាឬក៏ជាធម្មរភាសាសមរតនីសូមទៅពីដងខន្តីធិរៈបពុទ្ធប្រមហាថែឲ្យចម្រើនមហាថែពីងាកគឺសួរខ្ញុំណាពាក្យអាត្មាទេហើយហើយខ្ញុំពាក្យមហាថែសួរវិញគេអាត្មាទេពីងាកហើយហើយពាក្យថាកថាណកថាណាជាភាសាអីភាសាខ្មែរឬក៏ភាសាអីទ
ួយពីងាយហើយអីមកផែតែមិនសួរទៀតចាំមកបាទចឹងពាក្យថាកថាណៈកថាណៈណាជាភាសាបាលីហើយក៏ភាសាខ្មែរយើងបានន័យថាកថាចឹងសូមប្រមហាផែនិមន្តជ្រាបបាទជាផ្លែបរិញ្ញាមិញស្ដាប់ធម៌បានតប់អ្នកជាថ្ងៃទី100អ្នកអ្នកដឹងវិតិចអ្នកដឹងវិច្រើនចង់សួរអនុខែបញ្ជាក់ឲ្យដឹងអាញាតញោមហៅកថាអត្មាហៅកថាព្រះអង្គហៅកថាញាតញោមកថាកថាព្រះអង្គកថាមានជាខែមរៈភាសាឬក៏ជាមគ្គភៈភាសាឥឡូវអនុខែឆ្លើយហើយថាជាមគ្គភៈភាសាជាភាសាបាលីមគ្គភៈភាសាជាភាសាបាលីកថាកថាតើវិញ្ញាណសេចក្តីយ៉ាងម៉េចបើជាភាសាបាលីតើប្រែជាភាសាខ្មែរមកវិញ្ញាណសេចក្តីយ៉ាងម៉េចដែរហើយមានប្រមាណយ៉ាងអនុខែសមរតនីខន្តេធិរៈបពុទ្ធប្រមហាថេរបរមមហាថេរសួងពីពាក្យថាកថាណៈកថាណៈហ្នឹងប្រែមកដូចបដិសចឹងពីល្ងាចវិញញាតញោមតិចតួចបានដឹងហើយក៏ប៉ុន្តែនៅក្នុងពេលនេះញាតញោមច្រើនតែមិនបានបានដឹងប៉ុណ្ណាប៉ុន្តែញោមពីងេះដឹងតែភ្លេចខ្លះដែរហើយតែមើលដឹងតិចភ្លេចច្រើនបាទពាក្យថាកថាណៈកថាណៈនេះបើយើងប្រែទៅតាមអត្ថកថានៃព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងព្រះអង្គលោកបានសម្ដែងមកថាការបញ្ជុំរូបរូបនៅរូបធម៌និងនាមធម៌ឲ្យឈ្មោះហៅថាកថាសូមប្រមហាថេរមកជ្រាបថារូបធម៌នាមធម៌ឲ្យឈ្មោះថាកថាចាំចាំបណ្ដាឆ្មោតឯគេនាមធម៌រូបធម៌ហ្នឹងសូមអនុថែបកស្រាយមួយមួយឲ្យល្មមសំរុំតមរតនីអង្គេមហាថេរពាក្យថារូបធម៌មានន័យថាអ្វីដែលមានរូបតែមានរូបមើលឃើញចាប់បានញោមតាំងហើយពីថ្ងៃមិញហើយញោមតាំងបានជួយមកពីថ្ងៃមិញញោមចូលចាំប៉ុណ្ណាអ្វីដែលគេអាចមើលឃើញចាប់បានហ្នឹងគេហៅថារូបធម៌ហើយអ្វីដែលយើងមើលមិនបានមិនបានហើយចាប់មិនបានគេហៅថានាមធម៌បច្ចាអំពីពាក្យថារូបធម៌រូបធម៌យើងសំដៅទៅលើអ្វីដែលមានរូបមានរូបហើយតែយើងអាចកើតឡើងឲ្យធម៌ប៉ុណ្ណាតែយើងមើលឃើញរូបចាក់ស្ដែងពិតប្រាកដនៅក្នុងវេលាដែលយើងធ្វើបុណ្យកឋិនទាននេះមានចាត់ចែងពីស្បង់ស្បាយត្រៃចីវរស្បង់ស្បាយត្រៃចីវរមានតាំងពីសង្ឃាដីមានតាំងពីជីពោមានតាំងពីស្បង់មានតាំងពីសាដកអានោះគេហៅថារូបធម៌ប៉ុណ្ណាហើយមានតាំងពីបាទគ្រឿងអដ្ឋបរិខាដែលញាតញោមទិញមកតម្កល់ទុកពីខាងមុខហ្នឹងអានោះគេហៅថារូបធម៌ណាទាំងអស់ហ្នឹងហើយហៅថារូបធម៌ហើយដល់នាមធម៌មានន័យថាអ្វីដែលមានតែឈ្មោះក៏ប៉ុន្តែមើលមិនឃើញចាប់បានអញ្ចឹងមានតែឈ្មោះហើយមើលមិនឃើញចាប់បានហ្នឹងមានន័យថាវធម៌ណាវធម៌ដែលយើងសូត្រអញ្ចឹងយើងសូត្រហ្នឹងបានន័យថាមានតែឈ្មោះទេក៏ប៉ុន្តែយើងមើលមិនឃើញចាប់បានទេបាទតាំងពីការថ្វាយគំព្រះតាំងពីសុំសិលតាំងពីស្ដាប់ធម៌ទេសនារហូតដល់ប្រសង់លោកសោតញត់នៅទុតិយកម្មនេចាផ្សេងផ្សេងហ្នឹងអានោះគេហៅថារូបធម៌អញ្ចឹងការប្រជុំនៅនាមធម៌និងរូបធម៌ទាំងពីរហ្នឹងឲ្យឈ្មោះហៅថាកថាសូមប្រមហាថេរបំជ្រាបតាធុពបីណាស់អនុថែបតិឆ្លាតយើងវៃចេះចាំបានល្អណាស់ព្រោះទូកលែងណាឆ្លើយទៅនឹងកលែងហ្នឹងមិនទៅមិនទាល់អាណាមានរូបធម៌រូបធម៌អាណាអរូបនាមធម៌យកត្រាប់បានអត់បានណាក៏នឹងធ្វើមិនខ្លួនអីគេរូបធម៌អីគេនាមធម៌ក៏រូបធម៌អនុថែដែលស្បងមុខកបាទស្បងស្បៃត្រៃវិវរផ្លោះឆាតក្រុមទិយ៉ាំអីទៅរូបធម៌ហ្នឹងណាក៏
អាណានាមធម៌មើលឃើញចាប់បានព័ន្ធត្រូវហ្នឹងណាអឺចាំបើយើងចាប់បានខែអាត្មាមិនចិញ្ចាំអត់សក្តិតទៅទៀតទេព្រោះពេលវេលាមិនចាំញាតញោមទេព្រោះមកនេះមិនបានចាំត្រាប់ធម៌ទេសនាទេយំណាបើចាំហើយដូចញាតញោមពុទ្ធបរិស័ទឆ្លប់ដឹងឆ្លប់លើហើយចាំទេសុំសួរថាអនុខែតទៅទៀតពីថាកថាអាចិវនេះគឺពីទៀនមួយដែលទៅតាមមកតាមពុទ្ធព្រះអង្គបញ្ញត្តិទុកនៅក្នុងទៀនថ្នាក់អីគេទៀនមានទទួលទៅមានព្រះវិន័យនិងព្រះអភិធម្មចឹងកថាទៀននេះចង់សួរអនុផែតើព្រះអង្គចាត់កថាទៀននៅក្នុងថ្នាក់ណាសូមរតនាខន្តីព្រះមហាថែចឹងទៀននៅក្នុងជីវរៈទៀនកថាទៀននេះជាទៀនបសម្មាសម្ពុទ្ធលោកចាត់ទុកនៅក្នុងព្រះវិន័យសូមព្រះមហាថេរមកជ្រាបសាធុពុទ្ធិត្រឹមត្រូវណាស់ទៀនហ្នឹងព្រះអង្គចាត់តាចាត់ទុកជាថ្នាក់ព្រះវិន័យទៀនមាន3យោណាទៀនបសោទៀនព្រះវិន័យនិងទៀនព្រះអភិធម្មទៀនបសោមានអីខ្លះដោយពិចារណាទៅការសូត្រផ្សេងចឹងអនាំបានាំងវត្តខាងយិនណាំងមាលាបានខាងវិល័យបានតៃវត្តប្រតិបាយយ៉ាងទៀនវត្តខុសទាំងឡាយ10យ៉ាងបាយទឹកនំចំណីត្រីសាច់ទៀននឹងទៀនថ្នាក់ទៀនទៀនថ្នាក់បសោតទៀននឹងទៀនថ្នាក់លួងលោមរបស់ម្អែកដេចខ្ញាំទេទៀនហ្នឹងបានប៉ុនដាច់តិចបានប៉ុនដាច់បន្តែបានតិចតែប៉ុនទៅលួងលោមមកយើងឯងទៅធ្វើហ្នឹងណាសាច់យើងឯងមកថាទៅទៀនបសោតអាដល់ទៀនព្រះវិន័យដូចយើងធ្វើកថាពេលហ្នឹងគឺទៀនព្រះវិន័យតាមពុទ្ធានុញ្ញាតតាមពុទ្ធរបាញ់ញាតធ្វើត្រូវបានផលគឺផងអត្រាទេទៅជាប៉ុនអីផ្សេងចក្ខណានៅប្រទេសប៉ុនវិច័យ4ហើយក៏ធ្វើវាត្រូវចំទៅតាមវិន័យតាមផុតិកាតាមកថាពីបរមរាការព្រះគុំធរមាននៅណាណាអ្នកធ្វើហើយបានអានិសង្ឃដុំវាក្នុងវាយកទៅគុកមន់ឬអនុថែទេសនេះវិញណាអឺបានធ្វើប៉ុនអញ្ជើញមកដើមទេសម្ដងប៉ុនវិច័យតើក្នុងវាក្នុងពេជ្រយកទៅគុកមន់អនុខែយកដុំវាទៅបោកមន់និយាយបោកបោកប្របែកអនុខែតែតកែវនិយាយក៏និយាយបោកយកដុំវាទៅបោកមន់បោកសាក់យេយ៉ាងងនៅដល់ឡើងតិចយកភាសាតែតកែវមកប្រើយកដុំវាទៅបោកខ្លួនមន់តែគេយកទៅគុកមន់គុកជាគុកសាក់អីចឹងធ្វើដល់ចាក់អតកាមួយទៅមូលដល់ណោបសក់រាប់ពាន់ណាស់យកភាសាចឹងមកប្រើមិនសំសាន់បងអត់មើលសោះគេចេះឲ្យភិកចារកាណាឲ្យស្មាធ្វើម្ដងហើយតែចង់និយាយបាញ់សួរទាំងអស់គ្នាញោមលោកថៃចូលដុំមានតបោកមន់បោកសំបោកប្របែកហ្នឹងយកទៅគុកមន់គុកសាច់អីទៅអឺលោកយ៉ងគាត់ទៅចូលអនកថាចេះមកក្លប់ចូលមកដើមបានភ្នំមាសភ្នំពេជ្រពេញផ្ទះរកកន្លែងដាក់បានចូលអ្នកធ្វើត្រៃធំស្បងស្បៃតៃយវ័ននឹងបានប៉ុនមកលើនុខែទេហ្នឹងគេមិនយល់ណាខ្ញុំឡៃឬក៏គឺតអ្នកចូលចេះចូលហ្នឹងចូលឲ្យចេះបានអស្ចារ្យភ្នំនេះគុកមន់ពេញវាលក៏ចូលនាំអ្នកកាន់ត្រៃធំស្បងស្បៃត្រៃយវ័នចំណាយលុយកាក់អស់រាប់ពលរាប់ពាន់នឹងបានប៉ុណ្ណាទេណាអញ្ចឹងសូមតំណឹងចោះឲ្យសូមទូអនុខែតទៅទៀតពិធាកថាទានហ្នឹងគឺជាកថាផ្លែកអស់ពីគេទានដតីតាវិខុសលុខុសយ៉ាងម៉េចអស់កាលអស់វេលាអស់របបអស់មនុស្សអស់យ៉ាងម៉េចសូមអនុខែវិសាច់វេលាល្មមសំរុំសូមរតនាខន្តីព្រះមហាថេរ
្រមហាថែយល់ឃើញថាខ្ញុំកណ្ដាលប្រើពាក្យបោកបោកមាត់ហើយពាក្យទៅគុកគុកហ្នឹងវាគេគុកបាល់ខ្ញុំហ្នឹងគេគុកបាល់គេហៅថាគុកដែរអានឹងទៅតាមភាសាភាបរៈស្រុកដែលគេនិយមហៅហ្នឹងមានចាត់ទុកថាប្រើភាសានឹងល្ងងដូចជាមហាថែបាទចាត់យូរទេតែមហាថែនេះល្ងងល្ងងអត់ដឹងពីស្រុកទេគេប្រើពាក្យណាយល់ទេបើសិនណាមនុស្សចិត្តគេដឹងថាថាមកថែណានៅបើឯងតំបន់ណាគេប្រើគេប្រាភាសាអីអីអាហ្នឹងគេយកទៅតាមហ្នឹងគាត់ណាតែថាមនុស្សល្ងងបាននិយាយថាអញ្ចឹងហ្មងណាតែប្រការគាត់នៅប្រទេសឥណ្ឌាគេប្រើភាសាភេបរៈភាសាខ្មែរគាត់ថាមគ្គថាភាសាបាលីប្រទេសផ្សេងផ្សេងគេប្រើភាសាផ្សេងទៀតប្រទេសខ្មែរគេប្រើភាសាខ្មែរខុសគ្នាទាំងតាមប្រព័ន្ធតាមប្រទេសអញ្ចឹងមហាថែសុំកែអាពាក្យហ្នឹងទៅទៅកុំឲ្យល្ងងជាងធម្មតាអញ្ចឹងទេយកទៅតាមប្រព័ន្ធតាមប្រទេសមហាថែសួរមិនមិនអីញោមចង់ភ្លេចពីសង្គមមហាថែសួរមិនថាកថាហ្នឹងមានន័យថាវាផ្លែកហ្នឹងផ្លែកទៅដោយអីខ្លះយើងផ្លែកហ្នឹងផ្លែកច្រើននៅប្រមហាថែបើនិយាយពីផ្លែកវិញប៉ុន្តែចំពោះការដែលផ្លែកនៅក្នុងគុណកថាទានដែលថាមានច្រើនហ្នឹងគឺផ្លែកទៅដោយវត្ថុ5យ៉ាងសូមប្រមហាថែនិមន្តជ្រាបផ្លែកដោយវត្ថុ5យ៉ាងយ៉ាងបីខ្លះសូមរាប់មួយមួយល្មមសំរុំសូមសច្ចនា5យ៉ាងហ្នឹងទី1ផ្លែកដោយកាលទី2ផ្លែកដោយវត្ថុទី3ផ្លែកដោយបរិយាហកៈទី4ផ្លែកដោយអំពើទី5គឺផ្លែកដោយអានិសង្សសូមរតនិមន្តតាធុពបីណាស់មកខែរាប់ម្ដងមួយម្ដងមួយប៉ុណ្ណឹងអត់ប្រែតដែរនៅតែជាភាសាបាលីដដែលចាំដល់អនុខែបកប្រែសំខែផ្លែកផ្លែកមួយមួយសូមរតនាទីប្រាប់មួយមួយហ្នឹងមានន័យថាឆ្លើយទៅតាមមហាខែស៊ូតាមហាថែសួរមិនគឺឆ្លើយអញ្ចឹងបើតាមហាថែឲ្យបកប្រែគឺបកប្រែបើមហាថែសួរថាមានប្រមាណវាប្រកប៉ុណ្ណឹងអញ្ចឹងការប្រើគឺប្រើទៅតាមតំបន់អញ្ចឹងមហាថែណាកុំល្ងងពេកអញ្ចឹងទី1ដល់ថាផ្លែកទៅតាមកាលកាលហ្នឹងមានន័យថាកថាកាលមានតែ29ថ្ងៃទេណាក្រៅពី29ថ្ងៃហ្នឹងគឺมันអាចធ្វើកថាទៅកាលទេបាទហើយ29ថ្ងៃចាប់ពី100ខែអសុចហ្នឹងទៅរហូតដល់ថ្ងៃពេញបូរមីខែកត្តិកប៉ុណ្ណាអញ្ចឹងជាក្របទៅមានន័យថាកាលហ្នឹងមានតែ29ថ្ងៃហើយ29ថ្ងៃហ្នឹងញាតិញោមពុទ្ធបរិស័ទចង់ធ្វើថ្ងៃណាវិធានណាក៏បានដែរតែបើក្រៅពី29ថ្ងៃហ្នឹងគឺធ្វើមិនបានទេហើយធ្វើនឹងទៀតធ្វើបានតែម្ដងទេក្នុងវត្តណាបាទមានធ្វើបាន2ដង3ដងដូចអ្វីអ្វីឬក៏ដូចប៉ុនផ្សេងផ្សេងទេតែប៉ុនផ្សេងផ្សេងញាតិញោមចង់ធ្វើតែមួយខែ2ដង3ដងក៏បានដែរតែប៉ុនកថាទាននេះឧទាហរណ៍ដូចវត្តជោគនារាមយើងបានធ្វើហើយថ្ងៃហ្នឹងអញ្ចឹងឯងស្អែកដល់តែមានញាតិញោមណាមានសទ្ធាចង់ធ្វើមកទៀតគឺអត់បានទេតែថាគឺធ្វើបានតែម្ដងទេអញ្ចឹងការផ្លៃទាំងនេះហើយឲ្យឈ្មោះហៅថាផ្លៃទៅតាមកាលហើយដល់ទី2ផ្លៃទៅដោយវត្ថុផ្លៃទៅដោយវត្ថុមានន័យថាវត្ថុដែលយើងធ្វើនោះមាន3ហ្នឹងណាមាន3ញោមដឹងទេមាន3មាន3មានតាំងពីស្បង់ទីពោសង្ឃាដីហ្នឹងណាអញ្ចឹងក្នុងមត្រៃនោះមានទាំង3ហ្នឹងញោមណាមានស្បង់មានសង្ឃាដីមានទីពោអញ្ចឹងវត្ថុទាំង3ហ្នឹងបានន័យថាយើងធ្វើត្រូវតែមានកាលណាធ្វើកថានេះត្រូវតែមានហ្នឹងណាហើយកាលណាបើគ្មានវត្ថុទាំង3ហ្នឹងទេគឺយើងមិនអាចធ្វើទៅជាកថាកាលទេហើយដល់ទី3ហៅថាផ្លៃដោយអំពើអំពើ
នៃការដែលយើងធ្វើហ្នឹងមានន័យថាយើងធ្វើឲ្យត្រូវតាមវិន័យដែលលោកបានបញ្ញត្តិទុកមកប៉ុណ្ណាឧទាហរណ៍ដូចច្បងពីពោនិងសង្ឃាអីហ្នឹងគឺយើងធ្វើយ៉ាងណាកាត់ឲ្យត្រូវតាមផ្នែកដូចជាពីពោហើយនិងសង្ឃាអីបដ້ອຍមានយើងគាត់ទៅ5ហត្ថដាប់ប៉ុណ្ណា5ហត្ថដាប់បងបដ້ອຍពីពោហ្នឹងយើងលេងធ្វើមិនឲ្យបានគ្រប់5ហត្ថដាប់ប៉ុណ្ណាហើយដល់ទៅទឹងឲ្យបាន3ហត្ថដាប់ប៉ុណ្ណា3ហត្ថដាប់ហើយដល់ច្បងយើងតែ2ហត្ថដាប់ប៉ុណ្ណា2ហត្ថដាប់យើងបើសិនឲ្យញោមលីលោកកាត់ច្បងកាត់ពីពោសំគាល័យឲ្យត្រូវតាមវិន័យទាំង3ហ្នឹងហើយអាហ្នឹងទៅពេញជាកឋិនតែបើញោមធ្វើឲ្យមិនបានលីលោកកាត់ឲ្យត្រឹមត្រូវទៅតាមហ្នឹងទេខ្លាយទៅជាបុណ្យផ្សេងផ្សេងក្រៅពីកឋិនហ្នឹងហើយជាបុណ្យបច្ច័យ4ប៉ុណ្ណារបស់ទៀតដូចជាអាត្មាបានបច្ច័យពីងាយពីអញ្ចឹងញោមណាតែបើញោមធ្វើឲ្យត្រូវអញ្ចឹងអាហ្នឹងមានន័យថាពេញទៅជាកឋិនហើយអញ្ចឹងញោមបានកាត់បងស្បាយត្រៃជីវ័តញោមមានបានគាត់ហើយញោមមានបានគាត់ទាំងនេះបងសាមីពេលទីផ្លោកកាត់គាត់ដែរអត់ក៏បើចឹងបានទៅទៅខ្ញុំណាបងទៅ5ហត្ថដាប់ហើយដោយណាពីទឹកទៅ3ហត្ថដាប់ទៅហើយបងណាអញ្ចឹងអាហ្នឹងហើយប្លែកដល់អំពើណាបងអំពើតែយើងធ្វើទៅអញ្ចឹងអត់ទៅឲ្យឈ្មោះហត្ថកថាតែបើពុនផ្សេងផ្សេងគេមិនគិតពីអញ្ចឹងឯងខ្ញុំណាអត់គិតពីអញ្ចឹងទេបើសិនតែយើងគិតធ្វើត្រង់ទៅអញ្ចឹងអត់ឲ្យឈ្មោះហត្ថកថាអាហ្នឹងប្លែកទី3ហើយផ្លៃទី4ហៅថាផ្លៃដោយបតតិហកៈបាទផ្លៃដោយបតតិហកៈហ្នឹងបានន័យថាអ្នកដែលទទួលប៉ុណ្ណាអ្នកដែលទទួលផលកថាហ្នឹងមានវិខសាមណេរដែលលោកគុំនៅចាំភាសាទីណាកន្លែងណាជាងលោកគុំនៅហើយមិនអោយដាច់ភាសាប៉ុណ្ណាដោយស្មារតីចាក់ពីងាយចឹងលោកគុំនៅវត្តណាមួយហើយមិនអោយដាច់ភាសាមិនអោយដាច់ភាសាទៅយើងធ្វើផលកថាហ្នឹងក៏បានតែបើលោកគុំនៅទីកន្លែងណាហើយលោកទទួលការត្រង់កថាហ្នឹងដោយតែភាសាគឺលោកនឹងមិនអាចទទួលកថាបានទេប៉ុណ្ណានឹងហៅថាផ្លៃទៅដោយប្រតិហកៈសម្រាប់ទទួលទៀតហ្នឹងគឺលោកក្រានតែមកចាំភាសានឹងបាន3ខែប៉ុណ្ណាហើយដល់សាមណេរក៏មិនអាចទទួលផលកថានឹងបានទៀតបានតែវិខទេហើយវិខនឹងទៀតដល់លោកនៅគុំចាំភាសាទីនឹងឲ្យបានគ្រប់3ខែទើបញោមនាំកថាមកមានសិទ្ធទទួលកថានឹងបានប៉ុណ្ណាអានឹងហៅថាផ្លៃទៅដោយប្រតិហកៈហើយដល់ទី5តែថាផ្លៃទៅដោយអានិសង្ឃប៉ុណ្ណាផ្លៃទៅដោយអានិសង្ឃនេះមានន័យថាកាលណាបើលោកបានក្រើនទ្រង់កថានឹងរួចហើយលោកក៏តែងតែបានអានិសង្ឃ5ចំណែកខាងញាតិញោមក៏បានអានិសង្ឃគឺបានអានិសង្ឃដូចគ្នាណាបុណ្យផ្សេងផ្សេងដទៃដទៃលោកមិនបានអានិសង្ឃទេតែចំណែកខាងបុណ្យកថាទៅទៀតញាតិញោមក៏បានអានិសង្ឃចំណែកខាងលោកអ្នកដែលបានទទួលក្រើនទ្រង់ហ្នឹងក៏បានអានិសង្ឃអញ្ចឹងទាំងអស់នឹងហើយតែបើសាមាសំពុទ្ធជាម្ចាស់នៃយើងព្រះអង្គលោកឲ្យឈ្មោះហៅថាកថានទាននឹងគឺផ្លែកតដោយវត្ថុទាំង5ប្រការនេះសូមព្រះមហាថេរនិមន្តជ្រាបទុកអបសោមនិរអបសោដល់មានអាយុទូឆ្លាយទូឆ្លាយប្រើចាំល្អប្រតិឆ្លាសិវៃណាស់យិតយកស្ដាប់បានអស់វិញលោកថែនិយាយអំពីតាគង្វោះស្បងស្បៃត្រៃគង្វោះតែលោកខែលើកអំពីផ្លែកកាលប្រចាំយ៉ាងហើយកាលផ្លែកវត្ថុផ្លែកប្រតិកម្មផ្លែកអនុសង្ឃផ្លែកទាំងអស់ហ្នឹងលោកខែវាជាបងយពើថា4ហត្ថដប់5ហត្ថដប់2ហត្ថដប់អីគេយើងហត្ថដប់យើងយល់អត់ហ៎ថាម៉េចយល់ថាម៉េចអា2ហត្ថដប់នេះកម្មនិយាយថាម៉េចដឹងអា2ហត្ថហ្នឹងឯងមកពីហានេះខែមកក្តាប់ទៀតទេច្បាស់ហើយហ៎ណាក៏មក
ងកូនច្បាស់ទេអស់ហើយទៀតរបស់ខ្ញុំតួលខែទៅតួលខែតែខ្ញុំអត់យល់ច្បាស់ទៅតាមវិញមិនពីហាត់លាពីហាត់កណ្ដាប់ហ៎ណាណាលោកខែក៏ស្រាយពីផ្លែកញាតិលោកស្ដាប់បានអស់ហើយលោកខែរៀបរាប់ចឹងព្រោះយើងសម័យទៅយើងតពុនហាក់ថាពីមកក៏ហើយដល់បុរាណមកតែកតែ20កតែទៅបុរាណក៏ពីផលសម័យលោកបុរាណកតែយើងមិនតសອບទេណាបានចាត់ទុកគឺជាកំណត់ជាបន្លាយតែ10កតែទៀតតែប្រវរា20កតែជាកោគឺកាត់ឲ្យដាច់ជាបង្ហែកទេជាប់វិញបាន20កតែរាប់ទៀតតែគ្រប់20កតែហើយ20ប្រទេស20ស្រែ20ពណ៌20ឆ្នាលហ្នឹងណាបានគេទុកដំណើរឆ្នាលត្រូវបុរាណតែថ្មីអត់តែសម័យយើងមានកតបកតែទេព្រោះមកគេកាត់តាត់ឲ្យដាច់បានកាត់ឲ្យដាច់មួយគ្នាបានយើងជាប់វិញបានបុត្របានអានិសាសបានត្រូវបានចាំយើងឡាយណាអឺសម័យមុនណាតែទៅធ្វើឲ្យបានក្នុងវាហ្នឹងណាអឺដល់សម័យឥឡូវទៅយកលុយទៅទិញកន្សាមកធ្វើមកក៏ទូដាក់ដាក់ទីផ្លាតហើយយើងដាក់ទេខ្លួនឯងទៅឲ្យជាកាត់ដាច់ឲ្យសកម្មភាពហ្នឹងណាអឺចាក់ទៅនេះកាត់ដាច់ទៅអស់ពីគ្នាបានយកជាប់វិញទៅទៅត្រូវក្រោកទៅលើក៏អត់បានក៏អត់បានអានិសាសទេបាក់បុតទេនៃបាក់ជាវាបោកមាន់ទេទៅយូរទៅយោចាំព្រះវិការមកហើយលោកបាក់នេះបោកមាន់បាក់នេះសុំជាទៅបោកទៅមកវាយហៅក៏ចាំទេញាតញោមសួរតាណាក៏បានដែរឥឡូវទៅសទីរទីទៅប្រហែលជា2ជំនួយទៀតតាមហើយព្រោះចិត្តទីដាច់ខាងមកហើយឥឡូវមិនទួលលំអិតឃុំឃុំខែកត្រង់កឋិនទេអនុថែណាបានបងអើយស៊ីបានពេកទេចាទៅនិយមស្ដាប់បានស្អីនេះភូមិខេត្តភូមិក្រុងហ្នឹងឥឡូវបាច់សួរទេសួរអនុខែតពីណាគេធ្វើតែខឹងមុនគេតែនាំឲ្យយើងធ្វើតាមគ្នារហូតដល់រាល់ថ្ងៃនេះហើយការធ្វើតែខឹងសម័យពួកអង្គគុំធរមានណាអត់ទី1សួរតែព្រះនៅអត់ទី2សួរថាណាធ្វើមុនគេតែស្ដាប់បាននេះអនុខែឡើងទៅម្នាក់ឯងយល់ពេកអើឡើងស្ដាប់ឲ្យបានសួរថាពីណាអ្នកធ្វើមុនគេហើយតើដែលធ្វើដល់ថននឹងព្រះនៅអត់ហើយធ្វើនៅកន្លែងណានោះថែតោមកតាច់ជានេះព្រះមហាថែសួរធ្វើនៅកន្លែងណាខ្ញុំដឹងឯងខ្ញុំធ្វើនៅកន្លែងណាខ្ញុំដឹងឯងហើយពីណាធ្វើមុនគេខ្ញុំមកយើងនិយាយពីនៅសម័យយើងសពថ្ងៃពីណាធ្វើមុនគេខ្ញុំចឹងឆ្លើយលេងទៅខ្ញុំណាបានន័យថាធ្វើមុនគេប្របាទបសេនទីកុសលតែធ្វើមុនគេបងណាបសម្មាសម្ពុទ្ធជាម្ចាស់នៃយើងព្រះអង្គលោកបានតែងតាំងកឋិនហារកិច្ចហ្នឹងនៅក្រុងសាវត្ថីណាចំពោះភិក្ខុ30អង្គណាដែលលោកបានមុននឹងចូលវស្សាលោកតែងតែទៅក្រាបថ្វាយបង្គំចំពោះបសម្មាសម្ពុទ្ធឲ្យបានមុនចូលវស្សាបងណាចឹងពេលនោះក៏គន់ដំណើរទៅបន្ទាត់បងណាក៏ទៅបន្ទាត់ក៏ចាំភាសាពាក្យកណ្ដាលផ្លូវទៅដល់ចាំភាសាពាក្យកណ្ដាលផ្លូវរហូតដល់ថ្ងៃបវរណាចេញភាសាហ្នឹងក៏លោកធ្វើដំណើរទាំង30អង្គទៅថ្វាយបង្គំព្រះអង្គនៅវត្តជេតពនបងណាដល់ទៅថ្វាយគុំចឹងទៅពេលដែលធ្វើដំណើរទៅ
លដូវហ្នឹងរដូវភ្លៀងណាភ្លៀងជោគជាប់តាមផ្លូវហ្នឹងមានហុកបបាច់បបាច់តាមផ្លូវមានភ្លៀងក៏ច្រើនណាធ្វើឲ្យទឹកទៅបងទឹកជីពណ៌ទាំងអស់លីងក៏អញ្ចឹងពេលនោះក៏ចូលទៅក្រាបថ្វាយបង្គំព្រះអង្គតាំងទូទឹកជោគទាំងអស់អស់ដល់ពេលថ្វាយគុំហើយពេលនោះព្រះសម្មាសម្ពុទ្ធក៏សួរថាមានវិខទាំងអស់អង្គសរីរៈយន្តរបស់អ្នកអាចប្រព្រឹត្តទៅបានទេនៃការរស់នៅរបស់អ្នកហ្នឹងយ៉ាងណាដែរមានការត្រូវរូវគ្នាមានការប្រព្រឹត្តគ្នាដែរឬយ៉ាងណាឬមួយការរស់នៅហ្នឹងមានចង្ហាន់បណ្ឌបាអីហ្នឹងយ៉ាងនេះយ៉ាងណាដែរពេលផងលោកកាញ់សួរអញ្ចឹងណាអញ្ចឹងយ៉ាងណាមិញដូចនៅក្នុងវត្តយើងក៏អញ្ចឹងដែរតែជាអ្នកកាន់ពុទ្ធសាសនាគ្រប់វត្តទូទៅទៅទាំងអស់ក៏តែតែមានពិធីអញ្ចឹងដែរប៉ុណ្ណាវាមានគេថាឲ្យទៅវត្តណាគង់ចាំប្រវសាហើយឧទាហរណ៍នៅក្នុងវត្តហ្នឹងមានលោក2 3អង្គដែលគង់ចាំប្រវសាវត្តហ្នឹងហើយពេលដែលចេញវសាលោកតែងតែប្រជុំសង្ឃណាប្រជុំសង្ឃសួរទៅវិញទៅមកថាតើគង់នៅចាំវសាជាមួយគ្នាទេចំនួន3ខែហ្នឹងមានការវិវាទបោះទេគ្នាជំរងជំរះដោយវិធីបែបណាទេហើយជំរងជំរះគ្នាហ្នឹងអាចដោះស្រាយទៅអធិការហ្នឹងបានតែឬទេតែបើសិនណាកោះស្រ័យនៅអតិកោនឹងបានគឺមិនអាចអនុញ្ញាតឲ្យធ្វើកថាបានទេព្រោះណាអញ្ចឹងបើសិនណាលោកក្នុងវត្តណាមួយកោះទេនេះហើយមិនមានការលើកលែងនេះមិនមានការរងងទៅអតិកោហ្នឹងក៏មិនអាចធ្វើពលកថាទៅបានដែរណាអានឹងវត្តមានទូទៅគ្រប់វត្តទាំងអស់ហ្នឹងឲ្យគេគង់ចាំភាសាហើយពេលទៅចេញភាសាហើយទៅតែលោកកោះទេពីមុនមកក៏ដល់ចុះទៀតទៅត្រូវនេះអានឹងក៏អាចធ្វើពលកថាទៀតទៅបានតែបើលោកមកក្នុងវត្តមិនត្រូវព្រះទេមិនព្រមព្រះទេគឺធ្វើបុណ្យកឋិនទានមិនបានទេប៉ុណ្ណាអានឹងសំញុំទៅកន្លែងដូចផ្លៃផ្លៃទៀតបាទអញ្ចឹងពេលនោះប្រសាទតាមពុទ្ធលោកសួរអញ្ចឹងណាទូវិខ30អង្គហ្នឹងសួរទៅក៏លោកថាអត់មានតបទេព្រះទេនៅ30អង្គបាននេះទៅនៅព្រមព្រះទេណាបាទហើយចំណាំបណ្ឌបាទក៏អត់មានទូបាអីដែរណាដោះស្រាយបានតែលោកបាទបំផុតគាត់ទៅធ្វើដំណើរមកតាមផ្លូវមានលៀងជោគចំទៅទឹកទៅដោយស្ពងដោយយពទៅប៉ុណ្ណឹងឯងចៅហ្នឹងអត់អីទេអាចប្រព្រឹត្តទៅបានអញ្ចឹងណាក៏ដល់អញ្ចឹងពេលនោះក៏ព្រះអង្គលោកសញ្ជឹងគិតណាសញ្ជឹងគិតថាអោនៅក្នុងសាសនាតថាគតរបស់ខ្មែរឯងមិនបានអនុញ្ញាតតែងតាំងឲ្យមានត្រៃជីវរជាកថានិពាននេះឡើងទេណាចំពោះពុទ្ធពុទ្ធតែមានដល់មកតថាគតសាសនារបស់អង្គតថាគតមកឯងគឺមិនបានតែមានសោះអញ្ចឹងពេលនេះក៏លោកបានតែតាំងថាអនុជាញាភិពុទ្ធវេវសង្ឃុថានង្គតូនង្កថានង្អថារិតង្អថាតកថេណវុពុទ្ធវេបញ្ចកបញ្ញបសន្តេណាមនីវិខទាំងឡាយឥឡូវតថាគតអនុញ្ញាតឲ្យវិខដែលគង់ចាំភាសាហើយត្រូវតែទទួលគុណកថានិពានបានអញ្ចឹងចាប់ពីពេលហ្នឹងមកក៏ឲ្យពុទ្ធបរិស័ទធ្វើគុណកថានិពានអាប្រកេតជពុះប្រសងតែគង់ចាំព្រះវសាតាំងពីពេលដល់មករហូតដល់សប្តាហ៍នេះអញ្ចឹងសេចក្តីតបានបញ្ជាក់មកផ្លៃផ្លៃបន្តនេះសូមប្រង្ហាថែមកជ្រាសាធុជ្រាបឲ្យបានសើងអនុថែឆ្លើយមកត្រង់ត្រូវហើយនោះណាធ្វើតាំងពីព្រះអង្គគង់ជន់ទៅធម៌ធៀបនៅក្នុងវត្តជាតិពុនក្រុមសារថៃដែលមានប្រព័ន្ធប្រតិទិកសោអ្នកបដាមធ្វើសកម្មគុណទេដំបូងប្រកេតដល់ព្រះវិខទាំង30អង្គមានព្រះសម្មាសម្ពុទ្ធជាប្រធាននៅពេលនោះ
ថ្ងៃដូចនោះហើយបានជាយើងធ្វើតគ្នារហូតដល់ដល់ថ្ងៃដល់យើងឡាយធ្វើនៅក្នុងឆ្នាំនេះនឹងកត់ទុកយូរនៅតតាមឆ្នាំទៅទេអឺវិញចង់នឹកឃើញដេកដេកចង់ធ្វើរត់ធ្វើភ្លៀងអត់ទេណាអឺកត់ទុកមុនណាអញ្ចឹងបានបុណ្យតាមរយៈឆ្នាំមុនណោះអឺបានបុណ្យយូរហើយតាមកិត្តិកម្មកត់លោកទុកតាមចឹងគេធ្វើមុនបាត់អញ្ចឹងណាក៏នឹងចប់នេះស្រួលដែរអង់គ្លេសទៅមកចប់ខ្មែរមកបានកឋិនមួយកាលសុំវាយ៉ាងមកដែរនៅចប់នេះសឹកកត់ទុកអត់ដូចវត្តធីឡាខាងនៅហ្នឹងកឋិនថ្ងៃហ្នឹងដែរទៅកត់ទុក4 5ឆ្នាំមុនហ្នឹងតែ4ឆ្នាំទៅមុខវាកត់ទុកអស់មានចាំ2010ប្រាក់20 2021សឹកតែទៅមកទេអូខ្លាំងអង់គ្លេសហើយយកទៅធ្វើចប់ខ្មែរទៅធ្វើទៅអង់គ្លេសមកបែរតើតកតកអញ្ចឹងមិនធម្មតាទេណាអញ្ចឹងមិនក្រទេកថានោះបើឲ្យទៅប្រសំត្រូវគ្នាព្រមព្រៀងគ្នាតាមវិធីគ្នាកុំឆ្លោះគ្នាគឺកថាបានបើណាយយើងខែនេះអញ្ចឹងណាប្រសំគុំចាំភាសាបន្តភាសាទេ3ខែហើយបើអង្គចាំអាចថាអត់ឆ្លោះជាមួយបងបឹងកលាដែរទេអត់វាយគ្នាដដែលមីទៅចប់ទេព្រោះនៅជាសັບព្រោះនៅជាសុវ័យទីអង្គហ្នឹងមកចាំអាចថាខ្លួនឯងឆ្វេងស្ដាប់ខ្លួនឯងបើសាក់ខ្លួនឯងណាឯងទៅចូលមួយណាគេណោះអើចាំប្រសំអត់ឆ្លោះគ្នាទេអត់ស្លាប់គ្នាទេព្រោះកថាបានតែប្រសំវត្តនឹងត្រាស់គ្នាព្រោះកថាអត់បានទេមកតែអត់ចាំអត់ខ្ញុំចាំឲ្យចាំតែប៉ុណ្្នឹងថាបើលោកត្រាស់ហ្នឹងព្រោះកថាទៅបានប៉ុណ្្នឹងបើចាំឲ្យចាំតែប៉ុណ្្នឹងទៅបានហើយក៏បងប្អូនបាក់ចាំពេកក៏លោកទេចិត្តចាប់ឲ្យរស៊ីរស៊ីដល់ចាប់ហើយនឹងចាំមកឲ្យខ្លះទេអញ្ចឹងក៏នៅមកជំនួសទីប្រហែលជាចប់ហើយឧថែបាទដល់ព្រីហើយយើងនៅនិយាយមិញស្ដាប់បានហើយអានិសងអីនោះគួរដល់អ្នកទៅខ្ញុំកណាស្មារតីប្រាប់មកអញ្ចឹងប៉ុន្តែនៅគ្រៀងមួយឈោងពេញមួយដុល្លារហើយ100អ្នកជើងហ្នឹងគឺមិនទាន់ដឹងអានិសងកថានេះមកម៉េចបានវាបានប៉ុនយ៉ាងម៉េចខុសគេយ៉ាងម៉េចបានជាម្នាក់ម្នាក់ចាំធ្វើម៉េចម្នាក់ម្នាក់ចាស់ចាស់មិនបានធ្វើកថាដេញលក់ទេខ្លាចងាប់ទៅវាមិនបានប៉ុនកថាអានិសងកថាក៏ទៅអនុថាអញ្ចឹងនេះមិញវាយអាត្មាតតាអាត្មានោះជាតិមុនបានទៅកឋិនហ្នឹងបាទកាលជាតិនឹងមកពុះខុសគេអត់ដឹងថាកពុះមិនត្រូវបានផងគេអាបាល់ផ្ទះក៏ត្រូវអាបាល់ត្រត់ក៏ត្រូវអាគុកសិញក៏ត្រូវអាមើលលខោនផុនសិតក៏ត្រូវវាយតតាអីតោហ្នឹងមើលឃើញច្បាស់ផងអាគេឡយគេត្រូវបាំងគេខ្ជិលគាត់គេថាគេកពុះខុសណាអានអីចតនាចារិកាអានអីបាញ់គេបាញ់ឯងបាញ់បានអ្នកឯងឥឡូវបាញ់ទៀតទៅលោកចារិកាវត្តដុកភ្លេងលោកថាអោតដាក់ក្របនៅស្កតើថ្មអោតដាក់ក្របនៅបាញ់មកបាញ់ត្រូវបាញ់ដែរអត់មានដាក់ក្របឲ្យទុកចោលដាក់ក្របបាញ់នេះលោកថាអោតដាក់ក្របនៅស្កតើថ្មថាអោតដាក់ក្របនៅបាញ់បានស្មានបានធ្វើកឋិនហើយពូខុសគេខ្លួនឯងក៏ប៉ុណ្ណាណាស្មានឡើងរបស់ពូអាចារ្យឡើងពូគ្នាលើនេះលោកថាអាចារ្យបានធ្វើកឋិនទៀតហើយតែបានប៉ុនកឋិនជួយបានកឋិនយងចិត្តទេឲ្យស៊ីความពីពេលពូកណ្ដាលគោមកកណ្ដាលទេទៅផ្ទះកណ្ដាលរត់ទៅថៃយើងទៅទីទៅទីមកទំនួលទៀតចាស់ឥឡូវចាំឲ្យអនុថែបញ្ជាក់មុនយើងបែកគ្នាតែនេះជាព្រៃលើកទី1ហើយតែគេទៅហាយទៅលើកចុងក្រោយដែរយល់ណាអឺអត់ដែរទេព្រៃទី1ចៅឯកតាតាមទីសំការាពំថែចៅឯកតាវត្តទុនារាពំថែនេះជាលើកទី1ហ
ហើយក៏ជាលើកចុងក្រោយនៃដំណើរអាត្មាដែលមកថ្នាក់នៅចេញចូលចេញចូលដូចពលពេកចំណេះខ្លះទៅនោះខ្លះចិត្តដល់ដំណើរត្រឡប់ទៅវិញហើយទៅទៅវិញថ្ងៃ28ខែ10នេះហើយយល់ណាអញ្ចឹងទុកជាអនុស្សាវរីយ៍មាននិស្ស័យជាមួយយកលៃតាមប្រតិទិននៅនៅវត្តទីឡាមកទេកឋិនវិញហើយនឹងដែរកឋិនវិញមិនដូចកឋិនយើងពុនដំតៃកឋិនវិញ100តៃយើង200តៃរងលៃដាក់តៃឃើញប៉ុនម្ដងបាន10000ដុល្លារមិនដូចយកលៃបាន30000ក៏មាននិស្ស័យជាមួយយកលៃឆ្នាំទៅមកជួបវត្តប៉ុនសច្ចាយពួនខ្ញុំរាមតជនតាមកាយឆ្នាំនេះមកប៉ះកឋិនទៀតតាមបិទទីមកទៅទៅដល់មើលចំស្វាយមកអេរីកុនប្អូនប្រាប់ថាតាមបិទទីតាមណាធ្វើកឋិនឆ្នាំនេះមុនរីកុនផងណាចិត្តទុនដាច់ហ្នឹងណាចៅអាចតាក៏មួនញោមដៃក៏មួនទៅមិននៅកឋិននេះនោះណាទុកចិត្តមកកឋិននេះនេះវិញក៏ចិត្តនឹងដាច់ពីញោមដៃឬមាននិស្ស័យអត់ទុនមកនៅណាអត់ទុនមកនៅគេតែមួយយើងឡាយដល់ក៏គេនិយាយយល់ណាអញ្ចឹងសូមព្រោះទៅអនុថែអំពីអានិសង្ឃកឋិនដែលញាតិយោមផំលះបង់ពេលវេលាលុយចាក់ប្រសម្បត្តិខ្លួនធានតែផំរយូរហើយហ្នឹងណាយើងឡាយយើងឯងអត់មានចំណាញ់ទេយើងធ្វើប៉ុនណោះចូលចៅឯណាអលះបង់ប្រសម្បត្តិពេលវេលាខ្លួនចៅសូមច្បាស់សូមអីមកអស់ហើយដល់យើងរងរងពោខាត់ត្រង់ណាដល់មកដល់ធ្វើប៉ុនម៉ែប៉ុនកឋិនហើយកឋិនដែលគេខំលះបង់អស់ហលីទៅស្បល់អីណាលោកខែបានបហលបានអនិសង្ឃយ៉ាងម៉េចដែរដល់អ្នកខំធ្វើទៀតហើយគេមិនបញ្ជាក់ឲ្យអ្នកជួបជួលជិះនោះបាក់ដុកវាបោកមាស់នោះប៉ុន្តែអ្នកខាន់ខៃធំអស់លុយរាប់ពាន់រាប់ម៉ឺនវាយ៉ាងម៉េចដែរដែលខំធ្វើហ្នឹងណាតើមនុស្សថែបញ្ជាក់ឲ្យខ្មាស់គេណាណាតើកណាចិត្តឡើងយន្តហោះទៅវិញណាមនុស្សថែរយ៉ាត់ដើរវិញទៅប្រុកភ្លេងដល់ខ្មាស់គេណាបញ្ជាក់អនិសង្ឃទុកជាអនុស្សាវរីយ៍ចុងក្រោយថ្ងៃនេះបុណ្យកឋិននៅវត្តចូលតនារាមទីក្រុងបុរីនោះយកថ្ងៃនេះក៏ចំទេសូមអរតនាបច្ច័យអតិកាវត្តកភ្លីនអាដាក់យ៉ាងម៉េចមកលំងក៏រស់ហើយស្ដាប់បានកុំខ្លីពេកកុំវែងពេកអំពីអានិសង្ឃដែលញាតិយកបដតាយុធ្វើកឋិននៅក្នុងថ្ងៃនេះសូមអរតនាវិសាជនាខំទេធារៈក៏ពុទ្ធព្រះមហាថេរដើមតាមហាថៃសួរទៅធោបានទៅសួរអរគុណកងយងមានដៃសួរចឹងដូចអកលខ្ញុំណាសួរធោបានល្អជាងមហាថៃប្រហែលជាពីរងាជពីបានដឹងហើយអំពីអានិសង្ឃនៃចិត្តយងទូពុនកថាធានមានប្រមាណប្រការនោះខ្ញុំក៏ណាស់ថាភាពក៏បានរៀបរាប់ជូនមកហើយប៉ុណ្ណាដល់ឲ្យចិត្តយងដែរប្រហែលមកបានន័យថាកុំបាត់ដំណែក៏ប៉ុន្តែពេលវេលាក៏ម៉ោង12ជាងទៅហើយណាតែមហាថៃចិត្តតែឲ្យខ្ញុំកណារៀបរាប់បន្តទៀតព្រោះណាឥឡូវខ្ញុំសុកចិត្តឲ្យអាត្មារៀបរាប់ទៀតឬក៏បាច់ទេខ្ញុំបាទខ្ញុំហៅបាយទេខ្ញុំបាទមើលមុខខ្ញុំទៅជួហើយមហាថៃបានចោទប្រកាន់សួរថាដូចខ្ញុំបានធ្វើត្រៃធំណាហើយគេបានធ្វើតែម្ជុលជិះតែប៉ុណ្ណឹងគេបានអនុសង្ឃថ្នាក់ដល់ខ្ញុំចំណាយខាងយោគហើយធ្វើធំចឹងដល់បានអនុសង្ឃយ៉ាងណាដែរអញ្ចឹងចំពោះអានិសង្ឃដែលញាតិយោគបានធ្វើធ
ធំនិងតូចអាស្រ័យទៅលើទឹកចិត្តខ្ញុំណាដូចថាវិចារពីងាយចឹងអាស្រ័យទៅលើចេតនាបាទឧទាហរណ៍ចេតនាយើងបានធ្វើធំហើយណាបានធ្វើច្រើនហើយដូចយើងម្លាយបានធ្វើត្រៃធំចឹងបើទឹកចិត្តយើងចាស់ខ្លាដូចគេហ្នឹងអាហ្នឹងច្រើនលើគេទាំងអស់មិនបានប្រហែលអានេះគេឲ្យចេះឲ្យជួលហ្នឹងទេបានលើកទៅតទៅទៀតណាបងប្អូនថាគេអោយជាអោយជួយពីបានអានិសងគេតាមពីជាបីទៀតដល់ញោមបានគ្រប់មើលជាតិបងណាអានិសងហ្នឹងវាបានជិះអាស្រ័យទៅលើទឹកចិត្តអាស្រ័យទៅលើចេតនាបញ្ញោមបងណាតែបើសិនតែញោមបានធ្វើហើយចិត្តរបស់ញោមចេតនារបស់ញោមមានការស្ដាយរបស់អមឡាយមានការមិនច្រាស់ច្រឡាស់អំពីឋានសកលរបស់ញោមទេពីតែញោមបានលះបង់របស់ហ្នឹងទៅគេប្រសងហើយញោមនៅប្រកាសថារបស់ហើយរបស់ឯងនឹងតទៅទៀតអានោះបាននិយាយថាមិនពួនទេបងណាអ្វីដែលយើងឲ្យទៅគេឲ្យគឺអស់បាត់យើងហើយបងណាយើងយ៉ាងណាមួយលុយកាក់ប្រាក់កាសស្បង់ស្បាយត្រៃជីវរយើងដែលយើងបានលះបង់មកគេជាមួយសំហើយរបស់គឺរបស់សំបាត់គេរបស់យើងទៀតទេយើងណាកាលណាបើយើងទៅប្រកាន់ថារបស់យើងទៀតអានោះមិនបានពួនទេបាទសុខពីព្រោះណាអាស្រ័យទៅលើចេតនាអញ្ចឹងឧទាហរណ៍ដូចញាតិយកបានកសាងគាត់កសាងសាលារៀនកសាងប្រវត្តិវិទ្យាកសាងវត្តដល់បងយកបានកសាងរបស់នឹងហើយយកទៅប្រគេនជាពុទ្ធសង្ឃដល់ប្រគេនជាពុទ្ធសង្ឃហើយយកកុំប្រកាន់ថាបញ្ញោមទៀតយកទៅប្រកាន់ថារបស់របស់សង្ឃកាលតែបញ្ញោមនៅប្រកាន់ថារបស់យើងទៀតយកអត់បានខ្លួនទេយកឆ្លាក់ទៅកោតជាតកែកោតជាចោតកោតជាពីងកោតជាឡាដល់ហ្នឹងហើយយកណាអានឹងអត់ទៅយកទៅប្រកាន់ថាបញ្ញោមគឺកោតស្អាតហ្នឹងហើយបាទហើយអត់បានអានសង្ឃទេចឹងយ៉ាងណាមិនមានធ្វើអីក៏ដោយឲ្យតែយើងមានចេតនាយើងខ្លាំងផងដាច់ពីខ្លួនយើងហើយគឺអស់របស់យើងហើយអ្វីក៏ដោយបាយប្រសាទក៏ដោយបាយម្ចាស់ក៏ដោយសំឡងម្ចាស់ក៏ដោយឲ្យតែយើងខ្លាំងផងដាច់ទៅហើយមកគេជាពុះប្រសងហើយគឺរបស់របស់សំហើយខ្ញុំអត់មានទៅប្រកាសថាអូបាយអាចសំឡងអាចមកអូបាយអីគឺអត់មានឲ្យយើងរៀនទេតែខ្ញុំនៅប្រកាសចឹងទៀតអត់បានទេថាបាទបងបានបងទេនៅតែរបស់យកម្ដាយហ្នឹងចឹងរបស់ហ្នឹងយកមកបានចំណាយផងហ្នឹងក៏យកនៅថារបស់យកម្ដាយចឹងក៏យកចំណាយថាថ្លៃរបស់ហ្នឹងទៅថ្លៃប៉ុនយកទៀតហើយអត់តែយកលះបងដៃពីដៃថ្លៃប៉ុនយកមកអាហ្នឹងទៅបានបងពេញពេញប៉ុណ្ណាក៏អាហ្នឹងសុំយកមកជិះពីរឿងហ្នឹងឧទាហរណ៍ទៅយកយកស្អីយកមកដាក់វត្តរបស់អីដែររបស់ខុសភាទាំងម្ដងបានយកមកដាក់វត្តហើយបើសិនតែយកនៅតែតាំងថារបស់យកទៀតអាហ្នឹងអត់បានបងទេយកមកមានតែរឿងនេះនៅតែមានតែរឿងកើតឡើងអត់តែយកតាំងចិត្តថារបស់យកមានរឿងមានបានតែបើយកយកមកដាក់នៅក្នុងវត្តហើយតាំងថារបស់នៅរបស់សំសំយកធ្វើអីធ្វើទោសឲ្យលើសំសំដាក់ណាដាក់ទោសឲ្យលើសំអញ្ចឹងបើសិនណាយកទឹកតែចិត្តអានឹងពុនពេញពេញណាបើអានឹងសំយកជ្រាបចឹងហើយបើយកមិនតាំងចិត្តចឹងទេអានឹងបានបាបហើយតែយកស្លាប់ទៅយកមកទៅណាទេនៅតែសាក់ក្បែរដែរហ្នឹងណាអញ្ចឹងយើងសំយកជ្រាបទៅតាមហ្នឹងចឹងអានិសងនៃការធ្វើបុណ្យកថាទានក៏ដូចគ្នាដែរមិនថាឲ្យធ្វើតិចមួយច្រើនទេបើអ្នកធ្វើតិចមានចេតនាស្អាតបរិសុទ្ធចឹងក៏គេបានអានិសងច្រើនទៀតដែរហើយដល់យើងធ្វើច្រើនហើយតាំងចិត្តស្អាតបរិសុទ្ធចឹងអានិសងយើងក៏បានច្រើនដូចគេគ្រប់អស់ទេបាទណាក៏តាំងចិត្តឲ្យស្អាតស្អាតចឹងអានឹងចាំពីអានិសងខ្លីៗបាទហើយអានិសងនៃបុណ្យកថាទានហ្នឹង
បានយកបានជ្រាបហើយអានិសង្ឃដែលកើតមានវិញយកបានធ្វើមាន6ប្រការទាំងទី1ផ្សព្វបញ្ញាវិសារតោយកមានបញ្ញាធ្វើបានមួយនេះសូមបីតែយកមានសូត្រចាប់ពីឆាប់ចាំគ្រប់មុខវិជ្ជាទាំងអស់ហ្នឹងអានិសង្ឃដែលយកធ្វើបុណ្យកឋិនទី1ដល់ទី2ហៅថាសរុបតាសរុបតានឹងបានយកកើតទៅពេលណាជាណាមានរូបស្អាតហើយរូបស្អាតកើតឡើងដោយសារដោយសារយកបានមានស្ពងស្បាយស្បាយជីវ័នហ្នឹងបងណាចឹងយកកើតទៅជាណាណាក្តីរូបផងយកទៅស្អាតបើគួយមហាថែរីបងណាថែគួពេកមានពេកគួដល់ទៅបីពុកវៃសិញអីទេមានទៅបើសិនទៅបីពុកវៃសិញមកវៃឆ្នាំពីណាវៃឆ្នាំគេទៅយកទៅជ្រៃដាក់បងមិនអាចបីកើតទេបងចឹងបានគេថាយកធ្វើកថាទៅបានស្អាតហើយបងណាហ្នឹងហើយហើយដល់ទី3ហៅថាសុខសារតាសុខសារតានឹងមានតែសំឡេងញោមពីរោះគាត់ញោមចង់ជ្រៀងចង់និយាយចង់ស្ដីចង់ថាឲ្យកូនឯងកូនមិនខឹងទេព្រោះអីព្រោះសំឡេងញោមមានតែដងពីរោះណាដូចញោមគំស្រីបានស្មូតមកព្រោះណាជុំណាគេបានញាត់ញោមផ្សេងផ្សេងទីចង់ស្មូតចឹងដែរបានពីរោះតែវិញប៉ុណ្ណាអញ្ចឹងបានន័យថាញោមកោតចិត្តណាណាសំឡេងញោមនិយាយទៅអាក្រក់ទៅគេក៏គេថាញោមពីរោះដែរណាញោមសុយទៅទូទៅដល់អត់អ្នកខ្លះថាឲ្យគេមិនគួយអត់ជាខឹងទេបងបាទអ្នកខ្លះថាឲ្យគេល្អគេល្អគេទៅតែខឹងណាអានោះគេទៅតមខុសគ្នាដោយសារអានិសង្ឃនិពន្ធអញ្ចឹងខ្ញុំថាថាសុខសារតាទី4សុវណ្ណតាសុវណ្ណតាហ្នឹងបានន័យថារូបញោមស្អាតដូចគេហ្នឹងបងសំគាល់ហ្នឹងមើលទៅគឺព្រៃដូចវាអញ្ចឹងណាពីណាមើលទៅកប់ទៀតស្រឡាញ់គ្រប់គ្នាទី5សុខសន្តានណាសន្តានញោមសន្តានត្រង់ព្រៃមានទាំងផ្លេកទាំងវិជ្ជាទាំងពីរបស់ទាំងពីដាទាំងពីកាយទាំងពីចិត្តតាមវិសោខ្លួនបានតែមើលទៅបន្លែណាសំទាំងអស់ប្រឡងពីបវរកញ្ញាវិជ្ជាបវរកញ្ញាវិមួយទូទុកលោកចឹងណាអានោះគាត់ថាអីអានិសងនេះគាត់ទៅទៀតបងណាហើយដល់ទី6ហៅថាចក្រវត្តតេរិជានោហតេញោមចង់បានកើតទៅជាកូនស្ដេចនៅប្រទេសណាមួយគុំតែបានដូចតែញោមចង់បានទេដូចជាស្មារតីចិត្តគេនិយាយចឹងណាចឹងសូមប្រហែលថាមកជ្រាបាទជួយជួយទៀតហើយយកបានហើយណាបាទញាតិញោមស្ដាប់ហើយអានិសង្ឃកថាញាតិញោមខំលះបង់នៅពីក្រៃកំណាញ់រលីបានទៀតទុកយកទៅធ្វើផលចង់បានផលចង់បានអានិសង្ឃអត់ទេអានិសង្ឃកថាទាំងអស់គ្នាញោមថាចង់ធ្វើស្មារតីចង់ធ្វើតែចង់បានផលចង់បានអានិសង្ឃទាំងអស់ដោយអនុថារីគាត់ទីមួយសវណ្ណតាមានផលជាផលកាយល្អបាច់មេឃអង្គឡងបាច់មេឃអង្គភ្លឺទុនៀងពេជ្រកត្រាដៃក៏ផលវណ្ណណាដៃនៀងវិសាខាដៃកើតមកដើរមេឃអង្គមានមកដើរណាស់ព្រោះម៉ៃដូស្អាតម៉េះអាចារ្យចៅវត្តឃើញឈួតទៅព្រោះហ្នឹងណាមិនឈួតតាចារ្យឈួតដល់លោកសំទៀតទៅក៏ដូចនៀងផលវណ្ណណាពេជ្រកត្រានៀងខ្នងចូលម៉េះប៉ុន្តែផលសម្បល់ស្អាតល្អត្រង់ណាអាប់មែនតើបាច់មេឃអាប់បាច់ចូលទៅសាឡនបាច់ចូលទៅភ្លុំពេកហុយចិត្តក្តៅទៅវិជ្ជាឲ្យកើតអស់ស្អាតហ្មងព្រមព្រៀងល្អហ្មងឡើងលើទីឡើងលើម៉ាច់ទីមកដាក់ខាងណាទៅត្រូវអាទៅត្រូវអាបដាយទៅត្រូវអាពោះទៅត្រូវទៅម៉ាច់ទៅទៅទៅផាត់អន្តរជាតិគេកំណត់ដាក់មកជាប់ដោយអនុថាថាអញ្ចឹងណាអស្ឡៃជាប់ប្រវត្តិកញ្ញាស្រីក៏ប្រុសជាប់ប្រេសទីបយគេអញ្ចឹងណាក៏ដាក់ខាងណាជាប់ទៅនឹងមានពណ៌សម្បល់កាយជ្រុងព្រេងល្អសំឡេងពីរោះកើតចិត្តណាណាបានជាស្ដេចចក្រពត្តិត្រានិរិយសោយរៀងក្នុងនគរនឹងក៏ណាក៏ដោយឲ្យទៅត្រូវធ្វើចំបានសោយរៀងហើយជាស្ដេចចក្រពត្តិត្រានិរិយកើតចិត្តណាណាក៏ចង់បុះជាវិខោបិបានជាអេហិវិខោអេហិវិខោន
ណីបងស្វាយត្រៃយវងបាច់ទេទេវត្តកោបាច់ទេទេដល់ថ្ងៃគូបងយពតដែលតែមកឯងវត្តកោខ្លួនឯងតែត្រៃខ្លួនឯងចូលចេះខ្លួនឯងយពតទឹកសពមាសដែលតែមកដោយសារអានិសង្កាបានចាប់ទេញាតិញោមអស់សំប្រាំប្រែងរលួយរកាត់ព្រះឋានទេហើយលោកបានអានិសង្ក5ដូចអនុថារៀបរាប់មកបាញ់បាញ់ចឹងយល់ណាបាទបានធ្វើកថាអត់អាចធ្វើអនុថាបាញ់របស់មកហើយអើបាញ់ចោះចំចាប់ចំក្រោយហើយយល់ណាក៏ចាំប៉ុណ្ណឹងចាស់ប្រមាយរមូលកងការមហាកសលដែលញាតិញោមពុទ្ធបរិស័ទចាស់ទៀនធានតាមពុទ្ធជិតយកពីតាមឡាយព្រមទាំងស្រីស្រីព្រមទាំងស្រីស្ដាំញាតិញោមពុទ្ធបរិស័ទបរិការិការជើងឆ្នាំកំធ្វើការទទួលពុទ្ធជូតលៀងចានលៀងឆ្នាំវិអត់មហោចាប់វិមន្សើមិនមហោទៅដល់ថ្ងៃនេះរាសីរាសីចិត្តដល់វិចាប់ហើយតែញាតិញោមខំប្រឹងប្រែងណាលះបង់ទាំងស្ដៅទាំងជាទាំងព្រឹងទាំងយកតាមាសសូមច្បាប់យកបញ្ចូលធ្វើបន្ទិកតាចាក់អានិសង្កអស់តែវកណ្ណាគ្រប់អង្គរបស់ចារណៈកម្មការប្រធានអនុប្រធានរហូតដល់សមាជិកវិជាជួនម្ចាស់កថាតូចចាក់កថាធំទាំងអស់បានបន់ស្មារតីរបស់នេះប្រមាណរមូលកងតាមហាកសលរបស់ណៃដាំនេះតាមបីអគុសបស្ស្រាយជូនរបស់នេះមានខាងបរការីជួនមេតាបៃតាចតុរិតាមកសុំសូមមានសច្ចាលហិតចិត្តសច្ចាលហិតងាយស្លាប់យូរហើយក្រៃស្លាប់បច្ចុប្បន្នថ្មីនៅស្រុកខ្មែរនៃសហរដ្ឋអាមេរិកក្តីបារាំងអូស្ត្រាលីញូហ្សេឡង់កាណាដាក្តីនេះដោយសារអំណាចអានិសង្ឃពលខិននៅក្នុងវត្តយោធនារាមរបស់យាយឧបាសិកាឡៃនឹងយោទីនតាព្រមទាំងត្រៃតូចត្រៃធំខ្លះដាក់យាយយោពុទ្ធបរិស័ទកម្មជឿឋានទាំងអស់ក្នុងយាយពុទ្ធបរិស័ទណាមកទទួលអ្នកផលឲ្យបានរួចសរជាទុកទោសបានអរសាទកម្មសុខតិទូទេវតាទាំង6ជាន់ដល់បានសោយសុខដល់នឹងរិទ្ធិយោបានជាព្រះយោភិនតរិទ្ធិមួយណៃមួយចំណាយទៀតសូមបំរើមូលកងតាមហាកសលកាលឡើងអំពីសូត្រធម៌ស្ដាប់ធម៌ទេសនាទទួលបរិសន្ធារៈញូអតាមវិញសំឯងរហូតលពោដល់ថ្ងៃនេះនឹងចាប់នេះសូមលើកមហាកសលទាំងអស់នោះថ្ងៃប្រទេនដល់វិចារអង្គការជាអធិបតីសង្ឃធំនៅក្នុងវត្តយោធនារាមនេះតែលោកដឹកនាំយាយោអាចារ្យគណៈកម្មការរៀបចំពិធីបុណ្យផ្សេងផ្សេងក្នុងវត្តទីនេះរក្សាវត្តទីនេះឲ្យជាកន្លែងដែលយាយោពុទ្ធបរិស័ទនិងកន្លែងធ្វើបុណ្យធ្វើទានសូមបំពេញបំពេញកងការមហាកសលរកេនដល់ប្រសង់ចារអាចារ្យកណ្ណាគ្រប់អង្គយាយោពុទ្ធបរិស័ទម្ចាស់ដើមជាប្រធានដើមព័ន្ធអង្គនេះសូមឲ្យគុណរតនត្រ័យដែលជាបារមីពុទ្ធបថលសម្បទោសាសិទ្ធចាស់ទឹកចាស់ដែលចាំជួយបីបាច់ហើយតាមកណ្ណាគ្រប់អង្គយាយោពុទ្ធបរិស័ទខ្ញុំមណារុខថែទាំអស់មហាថែទាំអស់បានសូមបានចម្រើនសុខភាពល្អជួបជ័យសេរីសុខស្បីអបលសុខមហាបតាជួយការរកទីចំនួនជួយដូរលក់ចេញទិញចូលក្នុងរំដៅតាមផ្លូវទឹកផ្លូវគោកសូមអបលបងប្រទេសជាជំនះឈ្នះអស់លើទៅគ្រប់ទិសទីបងប្អូនមានទុកសោករោគវិញ្ញាណតារាជួបជុំគ្រួសារលោកកាយថ្ងៃខែឆ្នាំខាលរណោយវ័យពីទីរដ្ឋកាយប្រអប់ដាក់ណាគ្រប់អង្គជាជុំពុទ្ធបរិស័ទបានឡើយសូមបានទុកសោកការជួបវិញបច្ចុប្បន្នជាតិអនាគតជាតិសូមឲ្យយាទញោមដាក់ណាទាំងអស់ស្គាល់ទាំងមានបានទុកចម្រើនតាមជាតិណាណាជួបពុទ្ធជួបធម៌ជួបសង្ឃជួបតបជួបតបញ្ញាសុខភាពល្អយូរវែងយោងអង្គយើងដល់ផងណាទៅបាត់ណាវៈណាផលណាសូមបានតម្រេចឲ្យបានស្មើគ្នាទាំងសូមអនុមោទនាតែព្រះគុណចែឆ្លងជ្រាប
ចែកបានច្បាំងអង្គីស័យបញ្ញាដំជ័យគង់ស្រាំបានពីរួសាញ់ធំដល់ផ្លែផ្លែពីរួងខុនពេលក្រុមសំដាំទូបៃអ្នកលងងគង់ស្ញាំងប្រានបានរួសាច់ធលែងមកហាបានចាប់អេវ៉ាន់សង្ខេបໄຕយើងខ្ញុំប្រស្រ័យស្រាយនឹងណាមិនតន់អចិន្នឹងសាច់ធំចង់ខអង្គមិនហ៊ានថាឃើញនៅព្រះកាយព្រះកាំងរណសូមសាទុកាចំសាច់ក្រៃកាប់ខ្ញុំទាំងទូកចង់ប្រណមលើកឡើងបង្គំគុណបានសេរីខ្ញុំសូមខមាទៅទាំងឡាយក្រែងឆ្កងដោយកាយឬវាចាណែមានក្រោត្រិនក្នុងធម៌ណាដូចមានទីថាសូត្រយងសូមអនុមោទនីបរិជ្ជាវតសង្ខារបស់វេធម្មនៅបច្ចុប្បន្នដែលឆានទេចាំបុព្វកម្មរបស់កម្មវត្តតាបង្ហាញដល់ឡើងបានគោលពុទ្ធចូលមានផងព្រះខន្ធសាវទេវរាទុទេវរាអបៃបៃសាហើយអ្នកសាវពុទ្ធាទេវេអ្នកដោយអនុភាពស្រាប់ឡើងសាវធម្មមានអនុភាពអ្នកដោយអនុភាពនៃវត្តគង់សាវសង្ឃទេវេអ្នកដោយអនុភាពនៃវត្តសង្ឃគុណទទួលសាធិវត្តទេសុទេទាំងឡាយសំអ្នកឲ្យបានសោកាសាវេលីអូស្រមៃអីអរគុណទេតាមបាតេកានសុំសារោតាស្យាវិញស្យារោទេយោ
លីតោសាយទីសោគុណទូកែមេតូតាំមេមៀងអូតាមេនទេណាវុនទេហំធម្មចចគុមីធម្មវរៈគំមីយោកាលីតោទូសោគុណទូកែមេតូតាំមេមៀងអូតាមេនទេបានមានសង្ឃិញចតុវិធូតាមេនសង្ឃេយោកលិតោទោសោសង្ឃោធម្មតោតំមេមេនតៃជាខ្ញុំសង្ឃសំអត់សំអានអកាយវាចាសុំសុខសុភីរួយពីទុក្ខាឆ្លងដល់ត្រៃមហាពលគឺនិព្វានគ្រប់ជាន់គ្រប់ជាតិកុំឲ្យខ្ញុំឃ្លាតពីសិលនិងទានកុំលិតខ្ញុំកើតកុំបាត់ខ្ញុំមានមេផលជាស្ពានដល់ឋានថ្លៃថ្លាសូមជូនមេផលចំពោះទៅដល់មេតាបៃតាគុណគ្រូអបជាញាតិចាគុណញាតិកា7សន្តានជីដូនជីតារួមនៅត្រៃណាលោកម្ចាស់ចៃថានសូមជូនមេអំផលកុសលកម្មកានសូមសុខសេងសានដល់ឋានផុតទុក្ខសូមឲ្យអ្នកទាំងឡាយសុខសាបាយទាំងអស់គ្នាកុំឲ្យមានរោគគៀប្រំទាំងញាតសាច់សន្តានចូលខំប្រឹងប្រោកប្រិតសាងសច្ចរិនធម៌ឲ្យបានសពថ្ងៃសាសនាមានកុំធ្វើទៀនសិលភាវនាកើតមកក្នុងលោកីទាំងប្រុសស្រីមានវាសនាខំរៀនសូត្រធម៌អាកូនសាសនាព្រះទ្រង់ញៀនបាត់យើងមិនស្គាល់ផ្លូវនឹងតើទៅព្រះនិព្វានជាទីសុខសេងសាន្តលះបំបានចាក់មុនទិលយ៉ាងកេងជាគូសលកម្មាតាតាពេញកិរិយាមេមេកាជេនេវីចាមេនេសាទិទ្យសេសុខៈតំកេតំយេសាតាសញ្ញីណោអត្ថយេចាសតាអសញ្ញីណោកតំបញ្ញាផលំមៃហំសាពេធិតិភវន្តុទេយេតំកតំសុវិតិតំទិន្នំបញ្ញាផលំមេយេយេចាសតតេនេជាណំទេទេវិយាកំផាមិវេតយំសពវេលោកំហិយេសាតាជីវន្តាហរេតុកាមេនុញ្ញំភោចនំសពទេរផន្តុមេមេចេតសាទេយើងញោមទាំងអស់គ្នាសូមទៀនស្មាលាទូព្រះគុណថ្លៃសូមមង្គលសេងទាំងអម្បាលីច
ใจគ្នាអាស្រ័យនឹងទាំងជីវិតប្រព្រឹត្តរាល់ថ្ងៃលុះជាបច្ច័យដល់ដល់ពីមក